ហើយហើយសួស្តីសួស្តីបងប្អូនក្នុងបណ្ដាញ Facebook ថ្ងៃនេះគឺជាថ្ងៃប្រហោះអូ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 វត្តមកវត្តមកវត្តមកអូស្អីគេចូលកុនចូលខោនេះសបើម្នេះហើយអូនអ៊ុកអូនអ៊ុកសុខសប្បាយអូនទៅអូនអស់ពីអូនយ៉ាងអូនណេតឥឡូវទៅអូនអ៊ុកវិញហ្នឹងហើយហ្នឹងហើយខ្ញុំថ្ងៃនេះគឺអត់មានរឿងអ្វីធំដុំទេប៉ុន្តែខ្ញុំចង់ខ្ញុំចង់និយាយរឿងតាជេមស្វាបន្តិចបងប្អូនសួស្តីបងជីជីយ៉ាបងឯងខោយ៉ាខោលើគេនៅមានការខោអត់លើគេណាហ្នឹងហើយអាគឺថ្ងៃនេះគឺជាថ្ងៃពហុខ្ញុំចង់និយាយពីតាជេមស្វាបន្តិចនៅពីព្រោះខ្ញុំតាមធម្មតាគឺខ្ញុំអត់ចូលចិត្តទេនិយាយរឿងពិតវត្តឯកជនរបស់គេគឺឯកជនរបស់គេខ្ញុំអត់ចេះលូកលាន់ទេតែដោយសារតាតាជេមស្វាបនេះមួយរយៈចុងក្រោយនេះគឺគាត់គឺវាយប្រហារលោកសំរងស៊ីតតតមែនតែនណាទោះជា privat ឯកជនលោកសំរងស៊ីទោះជារឿងនយោបាយលោកសំរងស៊ីគឺតាជេមស្វានេះគឺថាខ្លាំងខ្លាតតមែនតែនណាគឺថាវាយប្រហារបងប្អូននឹងស្រាប់ហើយលោកសំរងស៊ីគឺគាត់ជាអ្នកនយោបាយជាន់ខ្ពស់លោកសំរងស៊ីមានពលរដ្ឋជាច្រើនរាប់លានអ្នកដែលគាំទ្រគាត់អញ្ចឹងទេដែលតាជេមស្វានេះដែលចេញមកវាយប្រហារលោកសំរងស៊ីតើយើងខាតបងអ្វីខ្លះណានៅការពាក្យពេចរបស់តាជេមស្វាដែលចេញមកវាយប្រហារលោកសំរងស៊ីដឹងថាលោកទៀមតាជេមស្វាស្អីគេហ្នឹងគាត់មិនមែនជាអ្នកបណ្ឌិតឬក៏អ្នកមានសញ្ញាបត្រអ្វីធំដុំទេគឺគាត់អត់មានចំណេះដឹងអីទេហេតុអ្វីបានខ្ញុំដឹងខ្ញុំដឹងដោយសារខ្ញុំមានតំណែងតំណងយ៉ាងល្អជាមួយមិត្តភ័ក្ដិរបស់គាត់ណាអញ្ចឹងទេមិត្តភ័ក្ដិរបស់គាត់បានរាយរ៉ាប់ប្រាប់ពីប្រវត្តិរបស់តាជេមស្វានេះគឺជារឿង privat ឯកជនរបស់គាត់ទេខ្ញុំមិនចង់មិនអាចលូកលាន់ទេប៉ុន្តែគាត់នេះគឺជាបុគ្គលដែលធ្វើឲ្យខាតបង់ប្រទេសជាតិដែលធ្វើឲ្យខាតបង់អត្តមគតិនិងខាតបង់អ្វីដែលបំណងប្រាថ្នារបស់ពលរដ្ឋដែលចង់មានការផ្លាស់ប្ដូរអញ្ចឹងទេក្នុងគំនិតតាជេមសុខគឺជាគំនិតមួយណាដែលអាត្មានិយមធ្វើឲ្យក្រោយតែគិតតែពីប្រយោជន៍ខ្លួនអញ្ចឹងទេដើម្បីឲ្យកុំឲ្យតាជេមស្វាហ្នឹងអ្វីដែលគាត់ចេញមកវាយប្រហាររបស់សាមស៊ីគាត់បានលុយគឺគាត់បានលុយគាត់យកលុយហ្នឹងទៅគិតគូប្រយោជន៍ខ្លួនរបស់គាត់ហើយអារឿង privat ប្រយោជន៍ខ្លួនរបស់គាត់ហ្នឹងគឺយើងអត់ចង់ជលក់ជាមួយជា privat របស់គាត់តែដោយសារតែគាត់ចង់បានអាត្មានិយមគិតគូតែរឿងរបស់ខ្លួនគាត់គាត់យកអា privat privat របស់គាត់ហ្នឹងចង់បានខ្លួនគាត់ហ្នឹងគាត់មកវាយប្រហារលោកសំស៊ីក៏ខាតប្រយោជន៍រួមយើងទាំងអស់គ្នាដែរអញ្ចឹងវាមានទៅវាមានមកអញ្ចឹងចាំស្ដាប់ប្រវត្តិតាជេមស្វាតែតាជេមស្វាមានប្រវត្តិយ៉ាងល្អយ៉ាងណាខ្លះណាបើសិនជាយើងគ្រាន់តែស្ដាប់ប្រវត្តិតាជេមស្វាណាគ្រាន់តែមិនបាច់ចាំស្ដាប់ផងគ្រាន់តែឃើញការនិយាយចេញស្ដីមកខ្ញុំដឹងបាត់ទៅហើយតែមនុស្សមិនចេញពីប្រភពណាមកតើមនុស្សមានអាកប្បកិរិយាយ៉ាងណាបើសិនជាអ្នកបណ្ឌិតគេត្រឹមត្រូវអ្នកគេចេះដឹងពិតប្រាកដគេអត់ចេញមកជេរបញ្ចោតស្រីស្រីដាច់ដោយរយះរយាយសំបីតែខ្ញុំជាស្រីខ្ញុំចិត្ត50អាយុចិត្តងាប់ទៅវិញហើយក៏ខ្ញុំអត់ចេះជេរដោយតាជេមស្វានោះដែរនិយាយពីតាសេមជេមស្វានិងប៉ាពួករបស់គាត់និយាយពីជេរស្រីនិយាយពីថាអាក្រក់ស្ដាប់តើតែមែនទេអាក្រក់ស្ដាប់ណាស់នៅលើមេឃនៅក្រៅមេឃលើដីនេះគឺគ្មានណាជេរល្អដោយតាជេមស្វាទេបើតាជេមស្វាធ្វើជាគ្រូជេរអានឹងខ្ញុំជឿមានបណ្ឌិតមានសញ្ញាបត្រខាងជេរអានឹងខ្ញុំជឿតែបើថាតាជេមស្វាមានសញ្ញាបត្រជាបណ្ឌិតពិតប្រាកដជាអ្នកចេះដឹងពិតប្រាកដខ្ញុំអត់ជឿទេឃើញទេថ្មីថ្មីនេះឃើញតាជេមស្វាដែលគាត់ឡើងមកពិភាក្សាជាមួយកឹមសុខតាសំដីកឹមកឹមសុខដែលគេជាអ្នកចេះដឹងពិតប្រាកដដែលជាបណ្ឌិតនយោបាយពិតប្រាកដតើគេការនិយាយស្ដីរបស់គេតើមានរបៀបយ៉ាងណាចំណែកតាជេមស្វាណាដែលចេះតែពាក្យកលិចកលុចបោកប្រាស់ស្បបបោកប្រាស់កលិចកលុចហ្នឹងយើងស្ដាប់ទៅវាជារឿងផ្សេងស្ដាប់ការពិភាក្សារបស់តាជេមស្វាគឺថាឡងវល់ហ្នឹងឡងវល់ស្ដាប់អត់យល់ទេវល់
ណាបើសិនជាយើងក៏មានគំនិតខ្លួនឯងបើសិនជាមានចំណេះដឹងខ្លួនឯងមានការគិតខ្លួនឯងពិតប្រាកដគឺជឿតាមអ្នកណាជឿស្ដាប់តាតាមចេនសានឹងវិភាគឺឈួតដោយគាត់ចឹងគឺឈួតដោយគាត់ចឹងតែសំនាងល្អណាដែលពួកយើងដែលមានគំនិតក្រមមានចំណេះដឹងក្រមបើជាងតាចេមស្វាហ្នឹងដែលចេញមកវិភាគហ្នឹងគឺយើងគឺយើងមានគំនិតឆ្លាតជាងគាត់អត់ឈួតតាមគាត់ទេតែពួកស៊ីវិភាគខ្លះឈួតតាមតាចេមស្វាហ្នឹងហើយអត់យកចំណេះដឹងយកមកគិតគូខ្លួនឯងទេជឿតាមអាការតិចេមស្វាឲ្យតាចេមស្វាហ្នឹងគិតជំនួសអញ្ចឹងទេខ្ញុំសូមអានប្រវត្តិតាចេមស្វាបន្តិចណាណាខ្ញុំចង់ប្រាប់តាចេមស្វាអញ្ចឹងបើខ្លួនឯងធ្វើចរិតឲ្យខ្លួនឯងមិនបានត្រឹមត្រូវបើខ្លួនឯងចរិតមិនបានមកជាតិមិនបានប្រហែលលោកសំរងស៊ីផងក៏មកចេញវាយប្រហែលលោកសំរងស៊ីគឺអត់បានទេណាមុនចេញវាយប្រហែលលោកសំរងស៊ីឆ្លងកាត់ពលរដ្ឋសិនណា55កៅអីសល់ពីលួចបើថាឆ្លងកាត់ពលរដ្ឋ55កៅអីសល់ពីលួចហ្នឹងឲ្យបានសម្រេចអាហ្នឹងចាំវាយប្រហែលគាត់បើមិនបានប្រហែលបើមកឆ្លងកាត់មករួចទេកុំវាយប្រហែលគាត់ហើយបើសិនជាចង់វាយប្រហែលគាត់ហ្នឹងណាតើតើខ្លួនឯងមានចំណេះដឹងប្រកបតើតើចរិតអតចរិតខ្លួនឯងនឹងបានត្រល្អជាងគេតើយើងអាចមកវាយប្រហាររិះគន់គេបានតែអាខ្លួនឯងឲ្យវល់ឲ្យវល់ហើយមកវាយប្រហារគេអាតាឈួតចាំស្ដាប់ណាបងប្អូនដល់ឲ្យខ្ញុំជឿថាបងប្អូនជឿថាបងប្អូនបានមើលខ្លះខ្លះហើយប្រវត្តិរបស់តាចេមសាតែខ្ញុំចង់ লাই ឲ្យបងប្អូនស្ដាប់អញ្ចឹងពីព្រោះបងប្អូនខ្លះក៏ខ្ជិលមើលខ្ញុំក៏ខ្ជិលមើលដែរប៉ុន្តែខ្ញុំមកជឿមើលដោយតែគ្នាខ្ញុំមកឃើញអសោះខ្មែរខ្ញុំខ្ជិលមើលណាច្រើនពេកវល់ហើយតែអញ្ចឹងទេខ្ញុំទូចខ្ញុំខ្ជិលយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំត្រូវតែអានដើម្បីជូនដល់លោកតាលោកយាយដែលគាត់មើលមិនឃើញដែលគាត់អានអសោះមិនដាច់តែដែលគាត់មិនបានដូចថាអត់ចេះអសោះខ្មែរគឺគាត់ដើម្បីឲ្យគាត់ស្ដាប់ណាអញ្ចឹងទេទើបខ្ញុំចេញមក লাই អានប្រវត្តិដ៏អាក្រក់របស់តាចេមស្វាឲ្យស្ដាប់ឲ្យបងឲ្យលោកតាលោកយាយស្ដាប់អូខេអ្នកណាចង់ស្ដាប់ក៏ស្ដាប់ទៅអ្នកណាមិនចង់ស្ដាប់ក៏ហីទៅហើយកុំចេញមកបវាយបហាខ្ញុំណាប្រយ័ត្នខ្ញុំដាក់វិញប្រយ័ត្នបាសក់អូខេប្រយ័ត្នបាសក់អើសូអាតាចេមស្វាពីមុនមកណាខំខ្ញុំអត់លេងឥឡូវខ្ញុំខំតែឯងមិនអត់លេងដូចគ្នាណាតែណាចាំស្ដាប់បងប្អូនណាប្រវត្តិជីវិតពិតរបស់ចេមស្វាតាមពិតតែចេមសុកប៉ុន្តែខ្ញុំខ្លាចច្រឡំជាមួយកឹមសុកខ្ញុំហៅគាត់ចេមស្វាទៅឲ្យដាច់ពីគ្នាអញ្ចឹងឡើយកុំឲ្យច្រឡំគ្នាអូខេហ្នឹងហើយពួកដូចតែគ្នាតើអាស្វាហើយអាសុកវាដូចតែគ្នាតើអូខ្ញុំបាសអបាក់មើលដែរហ្នឹងវាទូចតែខ្ញុំវាឆ្កែនិយាយអញ្ចឹងណាអើសូបុគ្គលចេមស្វាជាមនុស្សអត់មានដំបូលជ្រកនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកបាអាស្រ័យនៅជាមួយម្ដាយពីការទទួលទានលុយរបស់រដ្ឋដែលផ្ដល់ជូនម្ដាយពីការដោយសារគ្មានដំបូលជ្រកព្រមទាំងគ្មានការងារចិញ្ចឹមជីវិតពិតប្រាកដទើបចេមស្វាបង្ខំចិត្តដើរចូលក្រុមជើងកាងដឹកនាំដោយបុគ្គលសាំងចន្ទរាក្រោយពីសាំងចន្ទរាវិលចូលស្រុកខ្មែរវិញដើម្បីខ្លាយខ្លួនជាចៃវៀងចេមស្វាក៏បានអេបស៊ីជាមួយពោះជាមួយក្រុមគណបកប្រជាជនកម្ពុជាដែលដឹកនាំដោយអ៊ុចបូរិទ្ធ
សួស្តីសួស្តីមកក្រោយបច្ចុប្បន្នមានតួនាទីជារដ្ឋលេខាធិការនៅក្រសួងការបរទេសនិងសហប្រជាធិបតេយ្យអាហាជប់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 នឹងសហប្រតិបត្តិអង្គការអន្តរជាតិក្នុងការសេពគប់ជាមួយក្រុមអ៊ុចបរិទ្ធក្នុងនោះក៏មានអតីតប៉ូលីសខ្មែរម្នាក់នៅទីក្រុងញូវយ៉កឈ្មោះតាំងពូចក្រោយពីអាត្រេតពីការងារជាប៉ូលីសតាំងពូចបានវិលចូលទៅស្រុកខ្មែរវិញដើម្បីចូលបម្រើគណបកប្រជាជនកម្ពុជាក្នុងឋានៈជាជំនួយការពិសេសរបស់ណេតសាវឿនអគ្គស្នងការនគរបាលជាតិបុគ្គលទាំង3នេះឯងដែលបានជួយភ្ជាប់ទំនាក់ទំនងរវាងហ៊ុនសែននិងចេមស្វាណាក្នុងចុងឆ្នាំ2018គឺជាថ្ងៃទី28និងថ្ងៃទី29កញ្ញាឆ្នាំ1618នៅពេលហ៊ុនសែនបានចូលរួមប្រជុំនៅអង្គការសហជីវជាតិក្នុងទីក្រុងញូវយ៉កចំនួនឈ្មោះបុគ្គលចេមស្វាជាបុគ្គលចេមស្វាមានឈ្មោះ3ឈ្មោះដែលបុគ្គលនេះបានប្រើទី1សុកភិរមទី2ឈ្មោះសុកសុគន្ធនឹងទី3ចេមស្វាចេមសុកតែខ្ញុំហៅចេមស្វាហ្នឹងហើយហើយមានឈ្មោះក្រៅផ្លូវការមួយទៀតឈ្មោះខ្មែរជាសាធារណៈអូខេចំនួនប្រពន្ធនិងគូដណ្ដឹងដែលត្រូវបានគេផ្ដាច់ពាក្យវិញអូមានគូដណ្ដឹងទៀតចាស់ងោងហ្នឹងណាអាសូមញ៉ាំបង្ហោះឲ្យជួយសៀផងឲ្យដឹងពីប្រវត្តិមនុស្សអាក្រក់ខ្លួនឯងតែមកវាយប្រហារគេដែលគេជាអ្នកស្នេហាជាតិហ្នឹងហើយប្រពន្ធទី1ឈ្មោះណៃកែវហៅស៊ីឌីកែវមានកូនប្រុសមួយឈ្មោះអេនឌ្រូចេមសុកត្រូវបានប្រពន្ធលែងក្បាលចោលហើយបុគ្គលចេមសុកអូច្រឡំចេមស្វាត្រូវទទួលរ៉ាប់រងបងប្រាក់ចិញ្ចឹមកូន Child Support តែបុគ្គល James ស្វានេះមិនបានទទួលខុសត្រូវចំពោះការចិញ្ចឹមកូនទេហេតុដូច្នេះហើយទើប James ស្វាមិនព្រមធ្វើការពេញម៉ោងព្រោះប្រឈមមុខនឹងការសងលុយរត់វិញសម្រាប់ថ្ងៃថ្លៃចិញ្ចឹមកូនប្រពន្ធទី2គឺជាស្ត្រីចិនរស់នៅផ្លូវ Avenue New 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 ណាទីក្រុងញូវយ៉កប្រពន្ធទី2នេះមានកូន2ស្រី1ប្រុស1ដោយសារតែចេមស្វាជាមនុស្សគ្មានការទទួលខុសត្រូវចំពោះក្រុមគ្រួសារទៅបង្កទំនាស់លែងលះគ្នាជាលើកទី2ក្រោយពីការលែងលះគ្នារួចមកបុគ្គលលះពុតតាំងខ្លួនធ្វើជាអ្នកប្រាជ្ញឃើញទេបងតាំងខ្លួនធ្វើជាអ្នកប្រាជ្ញបងប្អូនចាំស្ដាប់ណាហ្នឹងហើយណារាល់ថ្ងៃបុគ្គលចេមស្វាតាំងខ្លួនជាអ្នកប្រាជ្ញសម្បើមណាហ្នឹងហើយដល់ពេលមកជាមួយអ្នកប្រាជ្ញគេពិតប្រកបធ្មុកញេញេញេណាជាមួយលោកកឹមសុកហ៎យ៉ាតាំងខ្លួនធ្វើជាអ្នកប្រាជ្ញឆ្លោះឲ្យឈ្មោះច្រើនរូប
នេះបានចុះចេញពីផ្ទះខ្លួនឈ្មោះច្រើនរូបនេះបានចុះចេញពីផ្ទះខ្លួនហើយបុគ្គលនេះមិនបានទទួលខុសត្រូវលើការបង់ប្រាក់ចិញ្ចឹមកូនតាមច្បាប់នៃការលែងរបស់សហរដ្ឋអាមេរិកនោះទេហើយបុគ្គលនេះនៅជំពាក់ប្រាក់រដ្ឋដដែលមួយរយៈក្រោយពីការបែកបាក់ពីប្រពន្ធទី2ដែលជាស្ត្រីចិននោះ James Swa បានចូលធ្វើការក្នុងក្រុមហ៊ុន A7Z Engine Z ជាអ្នកដឹកកម្មករផងនិងការរកការងារឲ្យកម្មករធ្វើការតាមរោងចក្រផងការងារនេះបានទទួលផលក្រាន់បើដែរដោយសារតែការលួចលាក់ក្បាលកាក់បានស្រួលបន្តិចដោយសារមានការងារនេះឯងទៅបកគល James Fa មានឱកាសទៅភ្ជាប់ពាក្យជាមួយកូនស្រីរបស់លោកអាចារ្យម្នាក់នៅក្នុងទីក្រុងញូវយ៉កតែគាត់សុំលាក់ឈ្មោះនៅពេលនេះគាត់បានព្រមឲ្យកូនស្រីទៅ James Fa តាមការស្ដីដណ្ដឹងដោយមិនបានសិក្សាពីប្រវត្តិមិនល្អរបស់បកគល James Fa នេះអាចគូដណ្ដឹងទី3ហីមកអក្រក់អញគូដណ្ដឹងច្រើនមែនលោកព្រះហ្នឹងហើយគូដណ្ដឹងទី3ជាស្ត្រីខ្មែរកូនអាចារ្យវត្តម្នាក់នេះនៅទីក្រុងញូវយ៉កបានសម្រេចចិត្តផ្ដាច់ពាក្យវិញមួយអាទិត្យមុនពេលចូលរោងការមូលហេតុដ៏ធំធេងជំរុញឲ្យក្រុមគ្រួសារខាងស្រីផ្ដាច់ពាក្យពីបកគល James Swa វិញដោយផ្អែកលើហេតុផល2សំខាន់បកគល James Sok ជាន ៅជំពាក់ប្រាក់រត់ថ្លៃចិញ្ចឹមកូនចំនួន3នាក់ជាមួយស្ត្រីប្រពន្ធទី1និងប្រពន្ធទី2ពីបកគល James Swa គ្មានការទទួលខុសត្រូវលើសុភមង្គលគ្រួសារហើយគ្មានការងារធ្វើពិតប្រាកដការងារដឹកកម្មករនិងរកការងារធ្វើឲ្យកម្មករតាមរោងចក្រអាចប្រឈមនឹងបញ្ហាធំដោយសារលួចប្រពន្ធក្រោយពីគូដណ្ដឹងរបស់គេផ្ដាច់ពាក្យរួចមក James Sok ក៏បានព្យាយាមទំនាក់ទំនងប្រពន្ធទី4សប្តាហ៍ថ្ងៃនេះឈ្មោះវងអៀងហៅស្រីមុំសប្តាហ៍ថ្ងៃហៅអាម៉ាលីដា James ក្រោយពី James ស្រាប្តីហីអីសេយ៉ាអាលសូក្នុងដែលបកគល James Swa ព្យាយាមតាក់ទងជាមួយវូចអេងពៅដែលជាប្រពន្ធរបស់សួនវីរៈហៅសួនសុងហៅសួនសុងដែលបានអូយទូចពេកមើលបាក់យល់ទេឯងអើយចាដែលបានផ្លាស់ទីលំនៅពីប្រទេសអូណេសេឡង់មកគ្រួនៅសហរដ្ឋអាមេរិកក្នុងពេលនោះឯងសួនសុងកំពុងរស់នៅជាមួយប្រពន្ធរបស់ខ្លួនវូចអៀងពៅហៅម៉ាលីនអាដាមអាចែមសប្តាហ៍ថ្ងៃនេះឯងប្រពន្ធទី4ដែលចែមសុកបានប្លន់ពីប្រពន្ធលោកសួនវេរៈហៅសុងយ៉ាប្លន់ប្រពន្ធគេចែមស្វាអូយមកអក្រក់ចឹងទៅប្លន់ពន្ធគេទៀតងាប់ហ្នឹងហើយហ្នឹងហើយហៅសុងដែលបានបន្សល់ទុកនៅហាង
សង់មួយកន្លែងនឹងផ្ទះធំមួយសម្រាប់កូនដើម្បីកូនដើមរបស់គាត់សួនសង់ចំនួន3នាក់កូនដើមរបស់គាត់ចំនួន3នាក់រស់នៅក្នុងសហរស់នៅក្នុងម៉ារីណាអម៉ារីណៃនចិត្តទីក្រុងស៊ីស៊ីនវ៉ាស៊ីនតោនឌីស៊ីនៃសហរដ្ឋអាមេរិកជេមស្វាមានតែសម្បកខ្លួនឡើងមកនៅលើផ្ទះប្រពន្ធទី4នេះហើយប្រពន្ធទី4បានទិញឡានឲ្យមួយម៉ាក់ Honda Pilot ការងារដំបូងក្នុងហាងសាំងរបស់ប្រពន្ធទី4នេះគឺបកគលជែមស្វាត្រូវរៀនជៀនសាច់មាន់អាំងសាច់គោចង្កាក់លក់ក្នុងហាងសាំងងាប់អញ្ញាអាំងសាច់គោលក់សោះបាយលួនជាបណ្ឌិតតែព្រះឡាជែមស្វាមានលឿននៅក្នុងអត្រប់សម្បត្តិដែលចោលលួយប្រពន្ធគេឈ្មោះជែមស្វាដាក់បង្ហាញតាម Facebook សប្តាហ៍គឺជាទ្រព្យណាសម្បត្តិដែលលោកសុងបានបន្សល់ទុកឲ្យកូនរបស់គាត់ទាំង3នាក់ដែលរស់នៅជាមួយអតីតប្រពន្ធរបស់គាត់ដែលជែមសុកបានប្លន់យកជែមសុកមានសមត្ថភាពរកទ្រព្យសម្បត្តិទុកជួលទុកដូចជាការអួតអាងអះឲ្យអាការអួតអាងឲ្យអ្នក Facebook ឃើញនោះទេបុគ្គលនេះមកប្លន់យកប្រពន្ធគេដោយសារឃើញទ្រព្យសោះប្រវត្តិនៃការចាប់ផ្ដើមប្លន់ប្រពន្ធគេរបស់បុគ្គល James Far James Far លួចចាប់ផ្ដើមតំណែងតំណងប្រពន្ធលោកសុនសុងតាមរយៈការលេងបណ្ដាញសង្គម Yahoo Messenger និងPal Talk ហើយ James Far បានប្រើឈ្មោះហៅក្រៅខ្មែរសាធារណៈជែមស្វាបានធ្វើការទំនាក់ទំនងដំបូងជាមួយវូចអៀងពៅហៅម៉ាលីនដាជែមដោយសរសេរកំណាព្យឆ្លងឆ្លើយគ្នាក្នុងគោលបំណងប្លន់យកប្រពន្ធគេសំទោសឡើងហើយថ្ងៃមួយប្តីគេមកនៅផ្ទះជាឱកាសល្អសម្រាប់ចោលលួចប្រពន្ធគេឈ្មោះជែមស្វាបានទៅផ្ទះដែលកំពុងរស់នៅសប្តាហ៍នេះដោយយកហេតុផលថាទៅជួយជួសជុលកុំព្យូទ័រឲ្យពេលមកដល់ផ្ទះប្រពន្ធទី4សប្តាហ៍ជែមស្វាបានឃើញទ្រព្យសម្បត្តិសំរុំមានមុខរបរប្រកបប្រជាធ្វើឲ្យបុគ្គលនេះមានគំនិតបំបែកអះប្តីចេញពីប្រពន្ធប្រពន្ធគេនេះជែមសុកជែមស្វាបានប្រឹងធ្វើពេញទំហឹងនៅឆ្នាំ2004លោកសុងមិនអាចរស់នៅជាមួយប្រពន្ធបានដោយសារជែមសុកជែមស្វាប្រឹងលួចប្រពន្ធឲ្យបែកគាត់ព្រមលែងលះគ្នាជែមស្វាបានធ្វើដំណើរឡើងទៅនៅលើផ្ទះគេចាប់ពីពេលនោះមកចោលលួចប្រពន្ធគេឈ្មោះជែមស្វាទុច្ចរិតក្នុងជីវិតយ៉ាខ្លាំងដែរមែនអាជែមស្វាយ៉ាងណៃអតីតនេះគឺជារឿងពិតប្រាកដដែរមិនមែនខ្លាំងខ្លាយណាព្រោះអីខ្ញុំបានតំណែងតំណងជាមួយលោកសុង
ដែលទៅជាអតីតប្តីរបស់ប្រពន្ធរបស់ប្តីរបស់ប្រពន្ធចេមសុកសប្តាហ៍ថ្ងៃខ្ញុំបានតម្លាក់តម្រងខ្ញុំសួរសពបែបយ៉ាងទៅគឺគាត់ឆ្លើយដូចគ្នាអញ្ចឹងអញ្ចឹងហើយបានខ្ញុំមកហ៊ានអាយប្រវត្តិហ្នឹងតាមពិតទេគឺរឿង privat របស់តាចេមស្វ៉ាទេជាងអត់ចេះលូកលាន់ទេប៉ុន្តែគាត់បុគ្គលហ្នឹងដើម្បីតែប្រយោជន៍ខ្លួនគាត់ធ្វើឲ្យខាតប្រយោជន៍ជាតិពលរដ្ឋរាប់លាននាក់អញ្ចឹងទេយើងត្រូវតែដឹងប្រវត្តិពិតរបស់គាត់មូលហេតុអ្វីបានគាត់ធ្វើចរិតថោកទាបអញ្ចឹងអូខេហ្នឹងហើយវាមានទៅវាមានមកឯហ្នឹងហ្នឹងហើយអូខេប្រវត្តិនៃការសិក្សារបស់បុគ្គល James Swa ពេលមកដល់សហរដ្ឋអាមេរិកនេះ James Sok មិនបានចូលរៀនសាលាអីត្រឹមត្រូវរហូតដល់ពេលបញ្ចប់ការសិក្សានោះទេតែបុគ្គល James Sok ជាមនុស្សចូលចិត្តអានសៀវភៅដូចខ្ញុំនិយាយអញ្ចឹងអាសៀវភៅដាក់តាំងគ្រាន់តែអាននេះមិនមែនអ្នករៀនណាហ្នឹងហើយចូលចិត្តអានសៀវភៅនិងឯកសារប្រវត្តិសាស្ត្រដូចជាការអួតអាងរបស់គាត់មែនណាគេនិយាយដូចហ្នឹងខ្ញុំសួរដូចគ្នាអញ្ចឹងចា៎កាលពីនៅក្នុងជំរំព្រំដែនខ្មែរថៃបកគោចេមស្វាបានធ្វើជាអ្នកបង្ហាត់អង់គ្លេសថ្នាក់មូលដ្ឋានដល់មនុស្សដែលមិនទាន់ចេះនិយាយជារួមមកបកគោចេមស្វានេះមិនបានរៀនសូត្រណាជ្រៅជ្រះដូចជាការអួតអាងក្នុងខ្លឹមសារថាខំរៀនខំរកខំសន្សំនោះទេអ្វីដែលចេមស្វាចោលលួចប្រពន្ធគេធ្លាប់អួតតាមកាសែតភ្នំពេញផុសជាអ្នកសិក្សាគណិតសាស្ត្រឆ្នាំ20ឆ្នាំនោះគឺมันពិតតតែសោះព្រោះគ្មានប្រព័ន្ធអប់រំណានៅក្នុងពិភពលោកនេះមានកម្មវិធីសិក្សាគណិតសាស្ត្រ25ឆ្នាំនោះទេត្រឹមត្រូវហ្នឹងហើយបបពិសោធន៍ក្នុងជីវិតបុគ្គល James Swa លួចប្រពន្ធគេនៅទីក្រុង Silverstein រដ្ឋ Maryland ទី2មានប្រពន្ធច្រើនហើយពូកែបោកស្រីស្រីយករស់ជាមួយមួយគ្រាអូដល់ថានឹងផងព្រះអាឡាមុខដូចតាក់មុខដូចម៉ាក់ចង់និយាយអាសូទី3ចូលវងផឹកស៊ីមិនរើសមុខរួចយកកំពីមកបិទមុខធ្វើខ្លួនជាមនុស្សស្អាតស្អំនិងជាអ្នកប្រាជ្ញទី4ពូកែបំបីគ្រួសារគេដើម្បីផាន់យកប្រពន្ធគេដោយប្រើវោហាសាសនិងជំនាញជួសជុលកុំព្យូទ័របន្តិចបន្តួចពូកែរត់ទិញស្រាក្រហមជូនមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលបម្រើការក្នុងស្ថានបេសកកម្មប្រចាំអង្គការសហជីវជាតិនៅទីក្រុងញូវយ៉កពូកែលក់ខ្លួនបម្រើហ៊ុនសែនតាំងពីក្នុងសតវត្ស90រហូតដល់ឆ្នាំ2019ក្នុងរូបភាពជាអ្នកប្រឆាំងហ៊ុនសែនក្រោយពីទទួលភាកលៀបចម្រើនបាយកនយោបាយរួចចេមស្វាក៏យកទូតពីបាក់មើលសក់ចេមស្វាបង្ហាញមុខគ្រប់គ្រងហ៊ុនសែនជាចំហហើយពេញមុខប្រឆាំងជាមួយគណៈបក្សសង្គ្រោះជាតិយ៉ាងដាច់អហង្ការ7ពូកែការពាររបស់ហ៊ុនសែនដោយគោលការណ៍សន្តិភាពនិងសេដ្ឋកិច្ចជាអំណះអំណាង8ពូកែអាននិងចងចាំកាលបរិច្ឆេទនៃប្រវត្តិសាស្ត្រ9ពូកែលាក់ប្រវត្តិទុច្ចរិតនៃការប្លន់យកប្រពន្ធគេអាចប្រវត្តិចូលបម្រើហ៊ុនសែននៅឆ្នាំសតវត្ស90ធ្វើការបម្រើហ៊ុនសែនដោយប្រយោលតាមរយៈអ៊ុចបូរិតនិងសាំងចន្ទរាចេមស្វាចូលបម្រើហ៊ុនសែនដោយចំហគឺក្រោយ
ថ្ងៃទី29កញ្ញា2018រហូតដល់ពេលនេះអើចូលបងប្អូននេះគឺជាប្រវត្តិ James Fa អ្វីដែលក្នុងសារនេះដែលគេសរសេរហ្នឹងគឺជារឿងពិតពីព្រោះខ្ញុំបាននិយាយហើយនិយាយទៀតខ្ញុំហ៊ានស្បត់ខ្ញុំបានពិភាក្សាទៅចែកសួរដេញដោលពីអតីតប្តីរបស់ប្រពន្ធ James សប្តាហ៍ថ្ងៃនេះគឺនេះគឺជារឿងពិតជេមស្វាមិនមែនជាអ្នកបណ្ឌិតមិនមែនជាអ្នកចេះដឹងមិនមែនជាអ្នករៀនអ្វីទេមើលទៅស្ដាប់តែសម្ដីជេមស្វាពិភាក្សាជាមួយតាមួយជេមសុកក៏ដឹងហើយតើអ្នកបណ្ឌិតអ្នកគេចេះដឹងពិតប្រាកដនិយាយវល់វល់អញ្ចឹងដែរណាគឺអត់ពេលចំណេះដឹងអ្វីតលតសោះសប្ដថ្ងៃជេមស្វាចេញមកគ្រាន់តែណាគ្រាន់តែលក់ខ្លួនឲ្យរបបក្រុងភ្នំពេញហ៊ុនសែនបំរើគោលនយោបាយមកគុំនេះផ្ដាច់ការតែប៉ុណ្្នឹងទេបើសិនជាណាជេមស្វាគាត់ជាមនុស្សជាអ្នកស្នេហាជាតិពិតប្រាកដគាត់រស់នៅប្រទេសគេនេះប្រហែលឆ្នាំហើយណាចិត្តងាប់ទៅវិញហើយតើគាត់តើគាត់ស្គាល់លិទ្ធដូចម្ដេចដែរហើយថាលិទ្ធជីវិតផ្ទឹបតៃតើគាត់រស់នៅស្រុកគេតើស្រុកគេគេយកច្បាប់ជាធំគេមិនមែនយកប៉ពួកគេមិនមែនយកអ្នកអំណាចមកធ្វើជាធំទេគេយកច្បាប់ជាធំប៉ុន្តែរហូតដល់សប្ដាហ៍ថ្ងៃនេះតើជេមស្វាមកអង្គុយកាន់ជើងរបស់ផ្ដាច់ការសប្ដាហ៍ថ្ងៃនេះតើហ៊ុនតើបាននៃអ្វីណាមិនបាននៃថាហ៊ុនជេមស្វាសប្ដាហ៍ថ្ងៃហ្នឹងណាមិនស៊ីលុយបាក់ខ្វះទេទោះជាមិនមានផុសតាងក៏ដោយពិតប្រាកដក៏ដោយក៏ប៉ុន្តែអ្វីដែលផុសតាងដែលខ្ញុំមើលឃើញគឺហ៊ុនគឺជេមស្វាអង្គុយមកវាយប្រហារគណៈបក្សសង្គ្រោះជាតិមកអង្គុយវាយប្រហារជាពិសេសគឺលោកសំរងស៊ីជារៀងរាល់ថ្ងៃហ្នឹងហើយណាហ្នឹងហើយអានេះគឺជាផុសតាងមួយយ៉ាងធំដែលបញ្ជាក់ថាជេមស្វាគឺជាមនុស្សរបស់ពួក CVP ណាមកបំបែកបំបាក់គណៈបក្សសង្គ្រោះជាតិជាពិសេសថ្មីថ្មីនេះឃើញទេលោកហ៊ុនសែនដល់ក៏ចេញសម្ដីមកនេះគឺគាត់ទៅរៀបចំគម្រោងណាឲ្យលោកកឹមសិខាមកធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិណានេះគឺជាសម្ដីរបស់ហ៊ុនសែនគាត់និយាយផ្ទាល់មិនបាច់គាត់និយាយក៏យើងដឹងដែរសប្ដថ្ងៃដែលពួកអាត្រឹមត្រូវមកចេញវាយប្រហារលោកសំរងស៊ីពួកអាត្រឹមត្រូវណាចេញវាយប្រហារមកបំបែកគណៈបក្សសង្គ្រោះជាតិចង់ឲ្យចង់សម្លាប់គោលនយោបាយជីវិតនយោបាយរបស់លោកសំរងស៊ីគឺយើងនឹងដឹងឡើងពិតប្រាកដណាតើពួកអាត្រឹមត្រូវតើពួកហ៊ុនសែននេះតើប្រើល្បិចយ៉ាងម៉េចខ្លះដើម្បីតែសម្លាប់ជីវិតនយោបាយរបស់លោកសំរងស៊ីណាលោកសំរងស៊ីគាត់មិនមែនជាអតិទេពមិនមែនជាព្រះអ្វីទេប៉ុន្តែយើងមើលឃើញទាំងអស់គ្នាសំបីតាពួកហ៊ុនសែនពួកយួនក៏ដូចគ្នាចឹងដែរណាមើលឃើញថាលោកសំរងស៊ីមានតែលោកសំរងស៊ីទេដែលជាមនុស្សស្អាតស្អំដែលទៅអាចយកឈ្នះយកចាញ់ប៉ពួកហ៊ុនសែនបានចឹងទេគេត្រូវប្រើល្បិចសម្លាប់និយុត្តជីវិតនយោបាយរបស់លោកសំរងស៊ីដោយសារបុគ្គលលោកសំរងស៊ីនឹងហើយដែលអត់អាចយួនបលិបទឹកដីខ្មែរបានយ៉ាងស្រួលណាដែលមិនអាចឲ្យលោកហ៊ុនសែនបន្តអំណាចបន្តទៅមុខទៀតបានចឹងទេហ៊ុនសែនក៏ត្រូវតែប្រើល្បិចសពបែបចឹងទាំងអស់ណាដើម្បីតែបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីចឹងទេអាចែមស្វាពួកអាត្រឹមទៅសិតតែត្រូវតែពួកគេទិញក្បាលយកទៅប្រើដើម្បីមកនិយាយបំភាន់ការពិតបោកប្រាស់ពលរដ្ឋខ្មែរសម្ដាំបីតែសម្លាប់ជីវិតនយោបាយរបស់លោកសំរងស៊ីហើយប្រវត្តិរូបរបស់អាចែមស្វាគឺជាប្រវត្តិពិតប្រាកដចែមស្វាមិនមែនជាបុគ្គលដែលជាបណ្ឌិតពិតប្រាកដទេខ្ញុំនិយាយត្រឡប់មកវិញបណ្ឌិតគេពិតប្រាកដអ្នកចេះដឹងពិតប្រាកដគេអត់ចេះជេរមកជេរស្រីរញ៉េរញ៉ៃវល់គេមិនចេញមកវល់ក្នុងតាមអាទូរឬតាមបណ្ដាញ Facebook រាល់ថ្ងៃវល់វល់អញ្ចឹងទេណាតើតែអ្នកវល់វល់គ្នានេះបានចេញមកបានតែ James Fa នេះទេចេញមកតាមបណ្ដាញ Facebook ឡើងវល់គេជេរឡើងមិនចេះតិចណាយើងមើលឃើញហ៊ុនសែនជាសត្រូវរបស់ខ្មែរយើងយួនជាសត្រូវរបស់ខ្មែរយើងណាយើងមើលឃើញជាសត្រូវផ្ទាល់មុខអញ្ចឹងយើងមើលឃើញតែ James Fa នេះគឺជាសត្រូវលាក់មុខតែគឺជាមនុស្សដែលជាគ្រោះថ្នាក់បំផុតសម្រាប់ជាតិខ្មែរយើងណា
គឺជាមនុស្សដែលគ្រោះថ្នាក់បំផុតគឺចេមស្វាននិងប៉ាក់ពួកគឺពួកអាត្រឹមត្រូវហ្នឹងហើយណាគ្រោះថ្នាក់យ៉ាងម៉េចគឺជាគ្រោះថ្នាក់ដែលចេញមកបំបែកបំបាក់សម្លេងខ្មែរយើងដឹងហើយខ្មែររូបរាងគឺខ្មែរឈ្នះខ្មែរបែកក្បាក់គឺខ្មែរស្លាប់គឺអាពួកអាត្រឹមត្រូវនឹងអាចេមស្វានេះហើយណាគឺជាសត្រូវរបស់ខ្មែរលាក់មុខដែលយើងត្រូវប្រយ័ត្នជាទីបំផុតកុំជឿពាក្យសម្ដីពួកអាចកូនរបស់ហ្នឹងពួកអាអស់នេះវាអត់មានគិតអ្វីជាធំទេវាគិតតែនេះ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 ដុល្លារជាធំណាមិនដឹងជាអាហ៊ុនសែនវាសន្យាអស់អីខ្លះណាឥឡូវបំបែកគណៈបកសង្គ្រោះជាតិបានទៅណាលោកសំនឹងស៊ីគៀសចេញទៅឲ្យគណៈបកសង្គ្រោះជាតិចូលទៅបោះឆ្នោតជាមួយទៅធ្វើជាចាញ់ទៅហោះចូលធ្វើការរដ្ឋសភាជាមួយទៅហោះលើកអានេះឲ្យធ្វើអានេះមួយទៅអានេះឲ្យធ្វើអានេះទៅអានេះឲ្យធ្វើអានេះទៅអ្វីតែតែគេចាត់ចែងនេះគឺជាល្បិចរបស់គេដែលគេប្លន់យកគណៈបកសង្គ្រោះជាតិយកធ្វើជាចាញ់ធ្វើជាអាចងធ្វើជាចាញ់ជារដ្ឋអាណត្តិទៅប៉ុន្តែនេះដែលយើងស្រឡាញ់គណៈបកសង្គ្រោះជាតិទេយើងអត់ចង់ធ្វើជាអាចងទេបើយើងធ្វើជាអាយ៉ងតែមិនបាច់បង្កើតគណៈបកសង្គ្រោះជាតិទេមិនបាច់មានលទ្ធិប្រជាធិបតេយ្យទេមានតែគណៈបកសង្គ្រោះអាពួកអាស៊ីពីមួយបានទេមិនបាច់បោះឆ្នោតនាំអស់លុយជាតិទេណាមិនបាច់បបៃសម្លាក់សម្លេងខ្មែរទេតែត្រូវគុំគិតណាពួកអាស៊ីពួកត្រឹមត្រូវណាដែលវាពួនសង្ងំនៅក្នុងគណៈបកសង្គ្រោះជាតិដែលវាបន្លំធ្វើជាអ្នកស្នេហាជាតិអ្នកខ្លះតំណាងរាស្ត្រលក់ក្បាលឲ្យអខ្វាក់បានលុយរាប់លានតែអតិចារអាអ្នកគ្រប់គ្រងអត់បានលុយគេជាបចោលទៀតចាតំណាងរាស្ត្របានលុយដោយសារខ្វាក់ទិញចឹងមកវាយប្រហារលោកសំនឹងស៊ីបំបីបំបាក់សម្លេងខ្វែចោតប្រកាន់លោកសំនឹងស៊ីអត់ឈប់អត់ឈរណានេះនេះខ្ញុំនិយាយត្រួសត្រួសឯងខ្ញុំបាននិយាយច្រើននេះតែអត់សំខាន់ទេសំខាន់ឥឡូវនឹងចេះភ្ញាក់ខ្លួនបើបែកគ្នាគុំតែចាញ់ដដែលគុំបែកអីហើយបើបានលុយទៅចាយមិនសួរស៊ីមិនស្រួលកុំយកលុយនឹងទៅអីពីព្រោះលុយទាំងអស់នោះមិនមែនលុយកើតមកទេបណ្ដាបកើតគឺសិតតែលុយញើសឈាមពលរដ្ឋខ្មែរដែលរងទុក្ខវេទនារហូតដល់សប្ដាហ៍ថ្ងៃហ្នឹងហ្នឹងហើយពួកតំណាងរាស្ត្រខ្លះពួកអាពួកត្រឹមត្រូវខ្លះគឺវាបានលុយពីអហ៊ុនសែនបានលុយពីអហ៊ុនសែនដើម្បីតែបំបែកមកគណៈបកសង្គ្រោះជាតិយ៉ានេះគឺជារឿងប៉ិតបងប្អូនខុនសំពេចអាលីហើយនៅគណៈបកសង្គ្រោះជាតិអត់រិលៀបដូចខុនសំពេចទេដោយសារតែមេដឹកនាំនឹងល្អដោយសារតែមេដឹកនាំស្នេហាជាតិប្រកបដោយសារតែមេដឹកនាំហ្នឹងជាខ្មែរប៉ិតប្រកបមិនលក់ក្បាលឲ្យពួកដូចដូចពួកហ៊ុនសែនគឺជាលោកសំនឹងស៊ីនឹងហើយដែលខំតស៊ូស្វិតស្វែងរាល់ថ្ងៃនៅក្រៅប្រទេសហ្នឹងឯងអញ្ចឹងទេយើងនាំគ្នាគ្រប់គ្រងលោកទៀនសំនឹងស៊ីជាពិសេសបងប្អូននៅស្រុកខ្មែរនៅគូទូទាំងពិភពលោកគឺយើងត្រូវតែរួមគ្នាត្រូវសាមគ្គីគ្នាយើងត្រូវតែបំផុសបំផលយើងត្រូវតែចាប់ដៃគ្នាចុះទៅក្នុងស្រុកខ្មែរជាមួយប្រទេសលោកប្រធានសាមគ្គីចំណែកស្រុកខ្មែរត្រូវតែងើបមកស្រុកគ្នាអ្នកនៅថៃអ្នកនៅកូរ៉េកន្លែងណាក៏ដោយយើងត្រូវមកស្រុកគ្នាដើម្បីតែណាគ្រប់គ្រងលោកប្រធានសាមគ្គីធ្វើមាតុភូមិនិវត្តចុះចូលក្នុងស្រុកខ្មែរវិញបើសិនជាយើងមិនងើបពេលនេះហាគឺយើងអស់ផ្លូវដើរហើយបងប្អូនគឺយួនណាវាលេបប្រទេសខ្មែរស្របច្បាប់តាមរយៈអាយ៉ងពួក CP ពួកអាឡងងខៅអាហ៊ុនសែនបូករួមជាមួយពួកអាត្រឹមត្រូវហ្នឹងឯងណាពួកអាត្រឹមត្រូវវាផ្លន់គណៈបកសង្គ្រោះជាតិធ្វើជាគណៈបកសង្គ្រោះជាតិទៅចូលឈ្មោះបោះឆ្នោតអាហ៊ុនសែនវាបោកវាមានកំណត់ទៀតពេលណាបំបីមកគណៈបកសង្គ្រោះជាតិបានវាផ្លន់គណៈបកសង្គ្រោះជាតិបានវាគៀសលោកសំអាស៊ីចេញបានណាវាឲ្យគណៈបកសង្គ្រោះជាតិចូលស្រុកខ្មែរវិញទៅធ្វើជាបោះឆ្នោតអីចឹងទៅមើលវាបោកបញ្ឆោតបរទេសអូឥឡូវវាឲ្យអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលទៅហើយប៉ុន្តែអត់មានលោកសំនាងស៊ីមានតែពួកអាត្រឹមត្រូវគ្នាវាមកតបសាណាវាបោកពលរដ្ឋខ្មែរដែរវាថាគណៈបកសង្គ្រោះជាតិជាគណៈបករបស់ខ្មែរតែចូលទៅវាធ្វើជាចាញ់ចឹងទៅណាវាធ្វើចាញ់ទៅវាបានអំណាចវាបានលុយបានអីអាយើងអ្នកគ្រប់គ្រងណា
ដែលយើងជាអ្នកស្នេហាជាតិប្រកបដែលយើងភ័យខ្លាចប្រទេសជាតិបាត់បង់គឺយើងខាតបងទាំងអស់គ្នាពលរដ្ឋគឺខាតបងទាំងអស់គ្នាចំណេញតាពួកអាស៊ីបភីចំណេញពួកអាត្រឹមត្រូវចំណេញពួកអាក្បត់ជាតិហ្នឹងតែយើងជាពលរដ្ឋជាអ្នកស្នេហាជាតិប្រកបដែលយើងស្រឡាញ់ជាតិយើងលះបង់គ្រប់គ្នាណាណាទោះតិចក៏ដោយច្រើនដោយសូម្បីតែយើងក្រក៏ដោយក៏យើងលះបង់ដែរគឺនឹងឲ្យគឺយើងខាតបងតែពួកអាចោមសៀសខ្លះវានិយាយចេញជាមាត់វាជាអ្នកស្នេហាជាតិអាពួកនោះវាស្នេហាជាតិតែមកតែមាត់ទេវាអត់មានការលះបង់ទេវាលះបង់ជីវិតពលរដ្ឋវិលះបងប្រទេសជាតិដើម្បីតែអំណាចទាំងបកពួកក្រុមគ្រួសារបកពួករបស់វានឹងឯងណាអានេះអាត្រូវដឹងអាមនុស្សស្នេហាជាតិតែមាត់អាហ្នឹងអាពួកអានរុកអស់នឹងឯងអូខេអញ្ចឹងបងប្អូនរួមរួមគ្នាសាមគ្គីគ្នាយើងចាប់ដៃគ្នាទាំងអស់គ្នាណាយើងលះបងទាំងអស់គ្នាយើងមិនត្រឹមតែលះបងឯងខ្ញុំនិយាយពីការលះបងមិនមែនចង់ឲ្យបងប្អូនលះបងលុយកាក់ឬលះបងមានអ្វីក៏យើងលះបងអ្វីពេលវេលាពេលវាគឺសំខាន់ទៅតែមែនតែបើសិនជាបងប្អូនអត់មានលុយអត់មានកាក់ណាយើងមិនបាច់ចាំលះបងអីយើងមកទាំងអស់គ្នាពេលវេលាយើងណាយើងមករួមចូលជាមួយគេមួយថ្ងៃពីរថ្ងៃបាទទឹកឬប្រហែលចូលទៅជាមួយគេទៅក្រាន់តែមកជួយឈរចាំមកជួយការពារលោកប្រធានសំងស៊ីមកការពារផ្នែកយើងណាការពារទៅការពារមកដើម្បីតែយកឈ្នះយួនសិនតាណាអញ្ចឹងទេយើងលះបងទាំងអស់គ្នាពេលវេលាអ្នកណាមានពេលវេលាលះបងត្រូវលះបងពេលវេលាអ្នកណាមានថវិកាត្រូវលះបងលះបងអ្វីក៏ដោយទឹកក៏ដោយស្អីក៏ដោយស្អីក៏ដោយថវិកាអីសោះតែគឺយើងរួមគ្នាទាំងអស់គ្នាយើងលះបងទាំងអស់គ្នាបើអញ្ចឹងទេយើងមិនអាចជោគឈ្នះអាយុនអាយ៉ងបានទាំងអស់បងអូខេបងប្អូនខ្ញុំប្រាប់ថាខ្ញុំទៅបើគ្មានបើពេលវេលាដែលកូនអាចពេលវាកងពេលកូនវាកងគឺខ្ញុំទៅ 100% ឥឡូវខ្ញុំកំពុងតែសេរីកំពុងតែសេរីថ្ងៃតែខ្ញុំពេលណាកូនវាកងគឺខ្ញុំទៅហើយហ្នឹងហើយសំខាន់គឺពេលវេលាដែលខ្ញុំអាចទៅបានពីព្រោះខ្ញុំមានកាតព្វកិច្ចមើលកូនខ្ញុំរបស់ខ្ញុំដែរតែបើសិនខ្ញុំរកកន្លែងណាទុកឲ្យកូនកន្លែងខ្ញុំណាបានគឺខ្ញុំត្រូវទៅហើយហ្នឹងហើយពីព្រោះប្រទេសជាតិយើងណាគឺជាប្រទេសជាតិយើងបងប្អូនខ្ញុំមានកាតព្វកិច្ចមើលកូនរបស់ខ្ញុំហើយខ្ញុំក៏មានកាតព្វកិច្ចក្នុងនាមជាខ្មែរក៏ខ្ញុំការពារប្រទេសជាតិខ្ញុំណាស់តែមិនមែនតែខ្ញុំទេបងប្អូនខ្មែរគ្រប់គ្នាទាំងអស់អ្នកណាក៏ដោយអ្នកណាក៏ដោយក៏មានកាតព្វកិច្ចដើម្បីការពារប្រទេសជាតិយើងបងប្អូនអញ្ចឹងទេយើងលះបង់ទាំងអស់គ្នាបើយើងមិនលះបង់ទាំងអស់គ្នាជាមនុស្សរួមគ្នាទេហ្នឹងហើយគឺយើងចាញ់យួនឆ្ងាយណាស់យើងចាញ់យួនឆ្ងាយណាស់អូខេចាគឺខ្ញុំទៅខ្ញុំនិយាយគឺខ្ញុំទៅហើយខ្ញុំអត់ខ្លាចទេពីព្រោះខ្ញុំអត់មានបានធ្វើអ្វីខុសទេបងប្អូនខ្មែរក៏ដូចគ្នាអញ្ចឹងគឺយើងនាំគ្នាស្រុកគ្នាចាប់ដៃគ្នាយើងអត់ខុសទេយើងទៅយើងគ្រាន់តែចឹងបញ្ចេញមតិយើងគ្រាន់តែទៅតវ៉ាដើម្បីរកសិទ្ធិរបស់យើងយើងគ្រាន់តែទាមទារចង់បានលទ្ធិទីប្រតិបត្តិតែយើងមានទៅទៅសម្រាប់តែបាញ់កាប់ចាក់គេណាយើងទៅបាត់ដៃទៅទេតែយើងគ្រាន់តែយកអដាមកតិណាយកអដាមកតិយើងទៅជាមួយតែណាគឺសំខាន់ព្រោះគឺអដាមកតិរបស់យើងគឺស្មារតីយើងជាតិជាខ្មែរគឺសំខាន់ជាទីបំផុតណាដែលយើងយកទៅជាមួយអញ្ចឹងទេសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាដើម្បីខ្មែរយើងឯងមិនមែនដើម្បីបរទេសណាទេគឺដើម្បីខ្មែរយើងដើម្បីខ្មែរយើងដើម្បីកូនចៅយើងសាជាតិយើងទាំងអស់គ្នាអូខេហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនណាបើស្អប់ហ៊ុនសែនជប់និយាយពាក្យថាអញ្ចឹងទៅខ្ញុំស្អប់ពាក្យនេះណាមើលតែលោកកែមលីនិងកឹមសុខគឺគាត់មិនដែលប្រើពាក្យនេះទេពាក្យអីទៅពាក្យអីទៅជួយប្រាប់ផងខ្ញុំនិយាយច្រើនវាអត់ដឹងថាពាក្យអី Good evening boy I like try យ៉ាហើយបងស្រីសុខុមបងមករាអរគុណច្រើនបងនឹងជួយប្រាប់ខ្ញុំផងពាក្យស្អីគេអត់ចង់ឲ្យខ្ញុំប្រើហ្នឹងពាក្យគុំនេះឬក៏ពាក្យសរៃ
ខ្ញុំអត់ចូលចិត្តដែរហ្នឹងពាក្យអាគមមនុស្សផ្ដាច់ការខ្ញុំចូលចិត្តពាក្យសេរីសេរីព្រោះខ្ញុំស្គាល់ខ្ញុំដឹងខ្លួនខ្ញុំដឹងក្តីឡើងនៅប្រទេសសេរីអញ្ចឹងទេខ្ញុំចូលចិត្តប្រទេសសេរីបងប្អូនមើលប្រទេសសេរីណាក៏ដោយនៅលើពិភពលោកឲ្យតើប្រទេសសេរីគឺពលរដ្ឋគេមានការរស់នៅយ៉ាងល្អមានសេដ្ឋកិច្ចការរស់នៅគឺសមរម្យណាមានតែគមមនុស្សទេគេរស់ស្រួលតែគ្នាគេគេមានបានតែគ្នាគេហើយគេមានបានគ្នាគេហើយគេមកធ្វើបុកលុកទូមនុស្សនិងអ្នកក្រតូចតាចទៀតចាពាក្យថាអញ្ចឹងទេអូអញ្ចឹងទេអាហើយឲ្យខ្ញុំជំនួសពាក្យអញ្ចឹងទេនិយាយថាម៉េចបើខ្ញុំចេះតែពាក្យអញ្ចឹងទេហ្នឹងហ្នឹងហើយដូច្នេះដូច្នោះខ្ញុំនឹងរៀនខ្ញុំនឹងរៀននិយាយពាក្យហ្នឹងហ្នឹងហើយដូច្នេះខ្ញុំនឹងរៀននិយាយពាក្យហ្នឹងព្រោះអីខ្ញុំធ្លាប់មកទៅចេះតែអញ្ចឹងទេអញ្ចឹងទេខ្ញុំនឹងរៀនពាក្យផ្សេងជំនួសពាក្យអញ្ចឹងទេអូខេអត់បានចូលមើលម៉ោងបានចាអត់បញ្ហាម៉ោងអត់បានចូលមើលទេម៉ោង2បានចូលមើលរវល់រត់ម៉ូតូឌុបអាយ៉ាអូថ្ងៃអរគុណច្រើនចាទោះជាលោកប្រធានបោកវិញមិនក៏ដោយនិយាយម៉ែអាភូតវិញមិនដែរអឺវិទូវិរយុទ្ធបើថាលោកប្រធានបោកខ្ញុំនៅគៀកហ្នឹងបើគាត់បោកខ្ញុំដឹងហើយតែណៃនៅចង្ងាយណានេះអីក៏ដឹងម្លេះខ្ញុំមិនមែនល្ងងទេណាខ្ញុំមានខួរក្បាលចេះគិតខ្ញុំមានបញ្ញាញាណខ្ញុំមានភ្នែកសពបែបយ៉ាងទាំងអស់ខ្ញុំមានខ្ញុំចេះមើលខ្ញុំចេះដឹងពិចារណាហើយអ្នកណាបោកអ្នកណាមិនបោកខ្ញុំដឹងហើយណាតែអ្នកឯងទេដែលនៅឆ្ងាយដែលអត់ដឹងដែលឡាតែគេធឺឮតែគេថាអញ្ចឹងទេហ្នឹងណាពាក្យបោកហ្នឹងចេញតែពីមាត់អ្នកឯងហ្នឹងឬក៏ចេញតែពីមាត់ពួកអាពួកអាត្រឹមត្រូវឬក៏ពួកក្បត់ជាតិប្រមាណអ្នកហ្នឹងតែខ្ញុំដឹងណាហើយមិនមែនតែខ្ញុំម្នាក់ទេបងប្អូនពលរដ្ឋជាច្រើនរាប់លាននេះហើយនឹងសហការីបងប្អូននៅក្រៅប្រទេសច្រើនរាប់លានអ្នកទៀតដែលដឹងតែចំពោះប្របោមាត់ចេញពីបដបស្វារបស់ពួកអស់នែឯងអាពួកអាត្រឹមត្រូវដែលចំផ្លន់គណៈបកសង្គ្រោះជាតិយកទៅធ្វើអាយ៉ងហ្នឹងវាអត់សំខាន់ទេវាអត់សំខាន់ទេពួកវាតិចតួជាទីបំផុតភាសាដែលចេញពីមាត់ពួកអស់នែឯងមកតបស្វារហ្នឹងណាខ្ញុំដែរត្រូវនិយាយថាលោកប្រធានបោកឬមិនបោកពួកខ្ញុំចូលគៀកគាត់ហើយខ្ញុំមិនមែនជាសមាជិកខ្ញុំមិនមែនមានតំណែងមុខមាត់អ្វីទាំងអស់ណាហើយខ្ញុំជាអ្នកលះបង់ខ្ញុំដឹងតែគាត់បោកឬមិនបោកតែរហូតដល់សប្តាហ៍ថ្ងៃនេះដែលខ្ញុំចំណាយពេលវេលាសពបែបយ៉ាងទាំងអស់ខ្ញុំមានលុយខ្ញុំចង់ចំណាយថែមទៀតខ្ញុំអត់គិតថាគាត់បោកទេប៉ុន្តែណៃសុបីមករៀលមកអស់ហើយថាគេបោកព្រះប៉ោះកុំនិយាយភាសាហ្នឹងណាអូខេពួកអស់នែឯងមកដំបស្វាហ្នឹងណាតែអង្គុយរងរឿងលោកសំឡើងស៊ីហ្នឹងណាថាទៅមុខអរួយទេនាំតហត់ទេណាចូលល្អសម្រាប់ទៅរោគកំណត់ណាផ្លៃផ្លៃផ្លៃញ៉ារោគអវ័យដែលផ្លៃផ្លៃផ្លៃអាពាកក្រែបថាលោកប្រធានបោកហ្នឹងយកមកនិយាយល្អជាងពើអាពួកពើអាពាកនេះវាសាមហើយទៅវាអរួយអើរោគអាណាផ្សេងផ្សេងផ្លៃផ្លៃអាប់ដេតតិចមើលកុំថានេះបោកប្រុកសិនបោកបោកគេបោកគេអើបើថាលោកប្រធានបោកវិញហ្នឹងមែនគាត់ធ្វើនយោបាយរហូតដល់សប្តាហ៍ហ្នឹងណាដល់20ឆ្នាំណាហើយបើសិនជាគាត់បោកមែនហ្នឹងណាមែនហ៊ុនសែនភ័យបាសក់មែនយួនភ័យបាសក់ហើយមែនពួកអត្រឹមត្រូវអីអង្គុយតរនឹកវាយបាហាសប្តាហ៍ថ្ងៃហ្នឹងឯងឥឡូវរោគពាកឲ្យថ្មីរោគអ្វីណាឲ្យថ្មីណាដើម្បីឲ្យគេជឿទុកចិត្តអូខេត
តែរាល់ថ្ងៃពួកឯងវាអត់មានរឿងអីក្រៅពីលោកប្រធានបោកលោកប្រធានប្រមូលលុយគេអញ្ចេះលោកប្រធានអត់មានរឿងស្រីញីអូនបងអត់មានរឿងក្បត់ជាតិបំផ្លាញជាតិលោកប្រីប្រឹក្សាអោយយួនសុស្រុកអត់មានណាអើលោកប្រធានបោកកន្លែងណាចេញមកចេញមកបោកកន្លែងណាប្រាប់មកខ្ញុំបកលោកកន្លែងណាអ្នកខ្លះគេទៅពិតអីកុហកអីអីកុហកតតគ្នាឬតតគ្នាឥឡូវសួរខ្ញុំមកខ្ញុំនឹកគៀកលោកប្រធានប្រាប់ខ្ញុំមកថាលោកប្រធានបោកកន្លែងណាប្រាប់ខ្ញុំមកចាំខ្ញុំប្រាប់ទៅវិញអូខេប្រាប់មកណោះកន្លែងណាថាលោកប្រធានបោកខំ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 តើខ្ញុំមានពេល10មនុស្សទៀតប្រាប់មកខ្ញុំនឹងឆ្លើយប្រាប់ទៅវិញអូខេខ្ញុំចូលចិត្តណាចូលចិត្តប្រាប់ការពិតបើសិនជាលោកប្រធានបោកវិញណាលោកប្រធានអត់គេចទៅចេញពីណាខ្ញុំរួចទេខ្ញុំទៅឈមមុខគាត់ច្អល់មុខឲ្យស្ដីឲ្យចំចំហ្មងបើសិនជាខ្ញុំគឺដឹងថាគាត់បោកណាបើពាក្យថាអញ្ចឹងហើយនេះជាដែលប្រើយូរហើយចាហ្នឹងហើយអូខេអាឡូលោកប្រធានបោកអីខ្លះប្រាប់មករកហេតុរកផលមកនិយាយកុំឡាតែគេធ្វើឬតែគេថាចេះមកនិយាយតតគ្នារកផុសតាងផងខ្ញុំនិយាយខ្ញុំសិតមានផុសតាងណាខ្ញុំថាលោកសុនសែនអាយ៉ងយួនខ្ញុំមានផុសតាងហើយផុសតាងណាឯងដើរជុលរាល់ថ្ងៃហ្នឹងណាពលរដ្ឋខ្មែរដើរជុលរាល់ថ្ងៃហ្នឹងគឺយួនទៅពេញស្រុកមែនណាអង្គជាផុសតាងបិទប្រកាសតែខ្មែរយើងមើលឃើញគ្រប់គ្រាបិទភ្នែកក៏មើលឃើញដែរអូខេមកឥឡូវមកបើថាលោកប្រធានបោកបោកកន្លែងណាកុំរត់នៅដឹងសិនហើយកុំរត់ណាឬក៏ខលមក private ខ្ញុំបានចែកគ្នាហើយឲ្យអស់ការសង្ស័យណាបើសិនជាអ្នកណាមួយប្រាប់ថាលោកប្រធានបោកទៀតណាអាភាសាដែលខ្ញុំប្រាប់ទៅវិញណាយកប្រាប់តតគ្នាទៅបើសិនជាលោកប្រធានបោកវិញខ្ញុំមិនមែនសុកចិត្តមឹងលងងំខ្លៅមឹងដប់គត់នឹងអង្គុយឲ្យគេបោកទេម្ដងអូខេពីរដងអូខេឡើង3ដងខ្ញុំទាត់វិញហើយអត់ឲ្យបោកឡើងដល់3ដងទេអូខេពួកមនុស្សយើងមានខួរក្បាលចេះគិតណាចេះពិចារណាមិនមែនមនុស្សលងងំទេណាសំបីកូនក្មេងក៏វាដឹងដែរកុហកវាម្ដងអូខេពីរដងអូខេឡើង3ដងវាឡាំប៉ាម៉ាម៉ាអីកុហកវាកុហករាល់ដងអាហ្នឹងកូនយើងក៏វាដឹងដែរតាអានកូនក្មេងសែននៅតែសែនស៊ីនៅតែស៊ីលោកប៉ាធានថាចូលស្រុកមិនអត់ចូលតែនិយាយមិញហ្នឹងថាចាំទទួលទៅឥឡូវពួកអាត្រឹមត្រូវឯងចាំបន្ទូតាមទទួលទៅណាក៏គឺកុំឲ្យចូលទេតែចិត្តសាស្ត្ររបស់គេគេអត់ប្រាប់ថាថ្ងៃណាគេចូលទេពីព្រោះគេដឹងយ៉ាងពិតប្រាកដហ៊ុនសែនណាគឺខ្លាចជាទីបំផុតគឺពលរដ្ឋងើបនឹងឯងឥឡូវមើលកាល2013លោកប្រធានចុះទៅស្រុកខ្មែរតើប្រមាណលានអ្នកងើបមកហើយលោកគឹមលោកកែមលៃស្លាប់តើប្រមាណលានអ្នកដែលហែលោកកែមលៃហ្នឹងចុះឥឡូវនេះប្រមាណឆ្នាំក្រោយមកនេះដែលគេឃើញទង្វើហ៊ុនសែននេះដែលឲ្យចិនចូលអង្វរប្រទេសខ្មែរនេះលក់កំពុងសើមឲ្យគេមិនត្រពួកអាអុកញ៉ាធំធំកាត់កោះកាត់ព្រៃលក់ដៅគ្នាលក់សោះពលរដ្ឋគេឃើញជួនឯសពបែបយ៉ាងចូលប្រទេសពលរដ្ឋគេឃើញប្រទេសខ្មែរសួរថាប្រមាណលានអ្នកដែលគេងើបមកនេះពេលលោកប្រធានចុះចូលស្រុកប្រមាណលានអ្នកដែលគេងើបមកណាប្រមាណលានអ្នកអញ្ចឹងហើយបានយុទ្ធសាស្ត្ររបស់គេអត់ប្រាប់ណៃមុនទេពីព្រោះហ៊ុនសែនគាត់ខ្លាចណាស់ខ្លាចពេលពលរដ្ឋងើបមកអញ្ចឹងទេបើសិនជាដឹងថ្ងៃពិតប្រកបច្បាស់ជាគេបិទគ្រប់ច្រករហោទាំងអស់អត់ឲ្យចូលទេអត់ឲ្យខ្មែរចូលទេសំបីតនៅថៃសំបីតនៅជប៉ុនសំបីតនៅយុរ៉ុបនេះគឺអត់ឲ្យចូលទេហើយបើកុំខ្លាច
កុំបិទច្រកបើកចំហណាបើកបើកចំហឲ្យយួនឲ្យអិនឲ្យចិនចូលបានណាក៏អាចបើកឲ្យខ្មែរនៅក្រៅប្រទេសចូលដែរណាបើកឲ្យចូលកុំខ្លាចកុំបិទអាបិទឆ្កែអាបិទច្រករកគេចូលឆ្កែណាទោះជាណៃលើកតបទៅប្រទេសទាហានមកក៏ដោយគេអត់ខ្វល់ទេសំខាន់ឲ្យគេចូលស្រុកសិនបើកចំហឲ្យគេចូលសិនហើយចាំយកកំភ្លើងមកភ្ជុំប្រយ៉ាពេលកំភ្លើងភ្ជុំណាមិនមែនភ្ជុំមិនភ្ជុំសំឡងស៊ីមិនភ្ជុំពលរដ្ឋសៀបបលីទាហានទាំងអស់ណាទៅភ្ជុំពួកអាហ៊ុនសែនវិញណាបាសសក់សោមណាតាបលីទាហានសាភ្ជុំហ៊ុនសែនទៅវិញណាពលរដ្ឋគេរួមដៃគ្នាទៀតណាចាប់រួចចែកអាំងយ៉ាងចាប់ឲ្យអាំងឡើងក្រៀមទៀតអូខេបងហ៊ានភ្នាល់អត់ថាបងកំពុងតែរៀបចំទៅឲ្យមិនបាច់ភ្នាល់ឯងគ្មានអីឲ្យទេហើយក៏មិនចង់បានអីដែរអត់ចង់បានទេតែយើងអាចឲ្យស្រាក្រហមម្ដងផឹកទៅពុលឲ្យសវងវល់ពេញហ្នឹងដែរបុកសវល់ជីម៉ូតូបុកគ្នាងាប់ហ្នឹងទៅណាអាហ្នឹងយើងអាចឲ្យស្រាម្ដងតែយើងអត់ចង់បានអ្វីពីនរឯងទេណាពួកយើងនៅក្រៅប្រទេសខ្ញុំជាដើមកំប្រុងតែរកវិធីទុកកូនយកកន្លែងកូនយកទុកនៅកន្លែងណាសិនហើយអូខេដើម្បីយកពេលវេលាចោះចូលនឹងស្រុកខ្មែរហើយប្រាប់ហ៊ុនសែនម្ដងទៀតបើហ៊ុនសែនចង់ឲ្យខ្មែរក្រៅប្រទេសចូលកុំបិទច្រកត្រូវតែបើកជាចំហបើយួនចិនចូលស្រុកខ្មែរយ៉ាងចំហបានក៏ខ្មែរដទៃទៀតអាចចូលបានដែរទោះគេទៅក្នុងកលៈទេសៈណាក៏ដោយទោះគេទៅមានបំណងយ៉ាងណាក៏ដោយត្រូវតែឲ្យគេចូលហាតើតែហ៊ុនសែនទើបអត់ចេះបោកមែនទេនិយាយ1000ម៉ាត់យកការពិតមិនបានត្រឹមត្រូវហីចាំមើលគាត់ចូលដល់ត្រឹមណាថាអត់សំខាន់ចូលដល់ត្រឹមណាទេឲ្យតែចូលទៅគេហៅចូលហើយខ្លាចតែហ៊ុនសែនទេមិនឲ្យគេចូលណាខ្លាចតែហ៊ុនសែនមិនឲ្យគេចូលចាំតែមើលមើលហ៊ុនសែនសប្ដាហ៍នេះភ័យបាក់សក់មកហ៊ុនសែនភ័យអត់ខ្លាចទេអាលើឃើញប្រទេសវ៉ាណេសូអេសូអេឡាទៀតតែពលរដ្ឋគេធ្វើយ៉ាងម៉េចខ្លះហ៊ុនសែនកំពុងតែខ្លាចហ៊ុនសែនសប្ដាហ៍ហ្នឹងស្រែកទេភ្នែកនៅកញ្ចក់កដឹងមិនទេមនុស្សខ្លាចខ្មោចខ្លាចតែពិតខំស្រែកចេញចាច់តែមិនបំលប់ខ្ញុំហ្នឹងហើយខ្ញុំហ្នឹងហើយអ្នកខ្លាចខ្មោចតែមិនមែនខ្លាចពីមុនមកខ្ញុំខ្លាចខ្ញុំនៅផ្ទះមួយយ៉ាងស្កាត់ខ្លាចខ្មោចតើមែនទេដឹងតែបីកុំចំណេះខ្មោចខ្លាចខ្មោចពួកផ្ទះផ្ទះឈើយប់ឡើងសុប្រឹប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 ហើយកូននោះទូចទូចប្តីអត់នៅទេប្តីចេញមកនេះបាត់ហើយទៅលើសុប្រឹបប្រឹបខ្លាចអាកូនក៏ខ្លាចអាម៉ែក៏ខ្លាចតាពេលអាចំណេះពេលខ្លាចទាំងបាត់ហ្នឹងងើបមកស្រែកជំជ្រុំផ្ទះពេញឡើងអាការខ្លាចទាំងបាត់អស់អលីងណាការខ្លាចបាត់ពួកងើបមកស្រែកជំជ្រុំផ្ទះពេញអត់មានលើអីហោះមានឃើញអីហោះអាហ្នឹងយើងចំណេះការឲ្យហ៊ុនសែនដូចគ្នាអញ្ចឹងហ៊ុនសែនខ្លាចពលរដ្ឋងើបហ៊ុនសែនខ្លាចលោកសំស៊ីចូលស្រុកអញ្ចឹងទេហ៊ុនសែនចេះតែសែកចូលដាក់ប្រលិះដាក់ទៅហ៊ានអីសពបែបយ៉ាងហ្នឹងគម្រាមពលរដ្ឋមិនឲ្យពលរដ្ឋងើបមកទេតាមពិតហ៊ុនសែនក៏ខ្លាចណាស់នឹងអាមនុស្សងើបមកស្រុកគ្នាណាបើសិនជាហ៊ុនសែនមិនខ្លាចទេហ៊ុនសែនអនុញ្ញាតឲ្យពលរដ្ឋធ្វើបាតកម្មបាត់ទៅហើយហ៊ុនសែនដឹងចាំពិតប្រកាសពេលណាអនុញ្ញាតឲ្យពលរដ្ឋធ្វើបាតកម្មគឺពេលវេលាបិទពុតកាត់នឹងហើយដែលពលរដ្ឋងើបមកស្រុកគ្នាងើបមកទាំងអស់គ្នាកុំចាច់ដល់ហ៊ុនសែនតទៀតណានេះកម្រិតអត្រាល្បិចអាយុណាល្បិចអាយ៉ងឯណាកំភ្លើពេកណារស់នៅជាមួយចិត្តហ៊ុនសែនចិត្ត40ឆ្នាំហើយល្មមដឹងហើយអូខេណាប្រហែលលោកសំនងស៊ីបោកក្មួយវីរៈយុទ្ធនឹងហើយបានឃើញរូបថតអត់មានអាវពាក់ប្រហែលហើយតាមតាមពិតវីរៈមុនហើយក្មេងហឹងនឹងគ្នាមិនសូវដឹងអីតាមើលហ្នឹងបើសិនជាមនុស្សចាស់ឥឡូវមិនបាច់ចាយថាប៉លីសទាហានមន្ត្រីរាជការធំធំក្នុងស្រុកខ្មែរក៏គេដឹងដែរក៏គេដឹងយ៉ាងពិតប្រាកដ
ថាបើសិនជាខ្មែរមានរូបរួមគ្នាទេបើសិនជាលោកសំមិនស៊ីណាមិនមានការអត់ធ្មត់មានការតស៊ូចុះស្រុកខ្មែរទេគឺយើងអាចចោះឈ្នះជាជំនះយួនបានទេអញ្ចឹងទេទោះជាយ៉ាងណាក៏ដោយលោកសំណាស៊ីក៏ត្រូវតែចុះចូលស្រុកខ្មែរដោយសារតែគាត់សម្រេចចូលស្រុកខ្មែរហើយទើបពួកយើងនៅក្រៅប្រទេសទាំងអស់នេះទើបសម្រេចចូលទាំងអស់គ្នាណាអ្នកណាអាចធ្វើបានតែអញ្ចឹងហើយអញ្ចឹងហើយអ្វីដែលគេវិលចូលត្រឡប់ត្រឡប់ចូលស្រុកខ្មែរវិញគឺមិនមែនជាការលេងសើចទេជាពិតការពិតប្រាកដហើយបើសិនជាពួកអត្រឹមត្រូវគ្រាន់តែនិយាយដើម្បីមកចាញ់ចាណាដើម្បីមកបញ្ឈឺគឺវាអត់ប្រយោជន៍ទេពីពួកអត្រឹមត្រូវវាមានគ្នាតិចតួចជាទីបំផុតដោយហ៊ុនសែនបាននិយាយហើយគឺបំបីបកណៈប្រកសុជាតិគឺពួកអត្រឹមត្រូវនឹងហើយអាមេមេវាបានលុយតែអាកូនវាជឿតាមការបោកប្រាស់របស់មេណាវាថាលោកសំមនងស៊ីហ្នឹងទៅត្រែកត្រង់មួយបរទេសបរទេសមិនចាប់អារម្មណ៍លោកសំមនងស៊ីនឹងអត់មានធ្វើការអីទេលោកសំមនងស៊ីនឹងអត់ធ្វើនោះអត់ធ្វើនោះអីទេតែរយៈពេលមួយឆ្នាំអត្រឹមត្រូវអត់ធ្វើអ្វីទាំងអស់រយៈពេលមួយឆ្នាំមួយឆ្នាំជាងដែរលោកគឹមសកាក្នុងទីវិគុំហាសួរពួកអត្រឹមត្រូវបើវាខ្លាំងវាធ្វើអីបានខ្លះអត់ធឹងណាតែអ្វីដែលជាបងនិយាយវាយប្រហារលោកសំស៊ីគ្រាន់តែពង្អុចពង្អាក់បន្តុចបន្តុងអាក់បង្អាក់ដំណើរលោកសំស៊ីណាមិនអោយពលរដ្ឋគ្រប់គ្រងលោកសំស៊ីដើម្បីពង្អាក់ប្រជាប្រិយប្រជារបស់លោកសំស៊ីទេហ្នឹងគឺប៉ុណ្្នឹងឯងអញ្ចឹងទេពួកអាត្រឹមត្រូវមកតបស្វាវានិយាយអីជារឿងរបស់វាតែអាណិតគ្នាដែលអ្នកគ្រប់គ្រងនេះតែជឿតាមការបោកប្រាស់របស់វាវាបានលុយតែអ្នកគ្រប់គ្រងអត់បានលុយណាគិតទៅបើសិនជាលោកសំរងស៊ីណាជាមនុស្សដែលដូចដេតឆាតដូចតែពួកអត្រឹមត្រូវដែលវានិយាយមែនដូចអាភ្យាក់ចែមស្វាវាវាយប្រហាររសំថ្ងៃរាល់ថ្ងៃមែនណាមែនអាហ៊ុនសែនចំណាយលុយរាប់លានដើម្បីទិញក្បាលពួកក្បាលត្រីទាំងអស់ហ្នឹងទេណាក្លែងហ្នឹងបញ្ជាក់តាយ៉ាបើសិនជាលោកសំរងស៊ីមនុស្សអត់បានការបើសិនជាលោកសំរងស៊ីនេះមិនមែនជាមនុស្សស្នេហាជាតិពិតប្រាកដណាមិនមែនលោកហ៊ុនសែនភ័យបាសក់ភ័យបាសក់ zoom យ៉ាគឺឈរទេឡើងព្រមគ្នាដើម្បីរំដោះជាតិត្រឹមទៅហើយគឺយើងទៅទាំងអស់គ្នាគឺជាពិសេសបងប្អូនជាពិសេសបងប្អូននៅក្រៅប្រទេសហ្នឹងគឺជាបងប្អូននៅក្រៅប្រទេសគឺជាដែលជាគេហៅជាឈានមុខគឺជាជំហានមុខណាដើម្បីតែយើងឈានមុខគេដើម្បីតែឲ្យបងប្អូនខ្មែរយើងបងខ្មែរយើងដូចថាមានសន្ទុះពីព្រោះបងប្អូននៅក្រៅប្រទេសហ្នឹងគឺយើងមានសេចក្តីជាជនជាតិរបស់គេអញ្ចឹងទេជនជាតិរបស់គេហ្នឹងគឺបរទេសគេយកចិត្តទុកដាក់នឹងយើងអញ្ចឹងតែបើសិនជាមានរឿងអ្វីកើតឡើងគឺគេនឹងយកចិត្តទុកដាក់នឹងយើងជាទីបំផុតហើយស្រុកខ្មែរនឹងមានការផ្លាស់ប្ដូរជាលឿនជាទីបំផុតគឺក្នុងរយៈពេលដែលបងប្អូនងើបមកស្រុកគ្នាហ្នឹងតែបើបងប្អូនចង់ធ្វើកិច្ចយួនកិច្ចចិនចង់លេបទឹកដីចង់បាត់ទឹកដីបន្តទៀតនៅចោះនៅមួយអាខ្វាក់ចោះប៉ុន្តែខ្ញុំជឿថាយើងជាខ្មែរយើងមិនអាចណាបិទភ្នែកឲ្យគេសម្លាប់យើងណាដោយការពីជំនន់ពលពតបានទៀតទេពីព្រោះបច្ចេកទេសវិទ្យាជឿនលឿនណាស់ជឿនលឿនណាស់គឺអ្វីៗគឺយើងដឹងអស់ហើយណាមិនមែនជឿតាមការបោកប្រាស់របស់គេមិនមែនជឿតាមពួកទូរទស្សន៍7មករាគេផោគេបោកយើងបានតាមចិត្តហ្នឹងទេណាណាល្មមដឹងខ្លួនហើយចាស្នេហ៍តែលុយទេអត្រឹមត្រូវពួកអត្រឹមត្រូវវាស្នេហ៍តែលុយវាអត់មានស្នេហាជាតិទេគឺវាស្នេហ៍តែលុយហើយពួក CP ដូចគ្នាអញ្ចឹងគឺវាស្នេហ៍តែលុយទេណាវាស្នេហាជាតិកន្លែងណាគឺរលីកន្លែងហ្នឹងគឺលក់ខ្ទេចឲ្យដើម្បីលុយហ៊ុនសែនប៉ាពួកហ៊ុនសែនឃើញទេកាត់កោះកាត់ដីកាត់ព្រៃប្រឹក្សាកាត់សមុទ្រអីលក់ខ្ទេចឲ្យដើម្បីតែលុយអាហ្នឹងគឺស្នេហាជាតិវាហ្នឹងណាចំណៃវាតែឯងខ្ញុំមិនដឹងថាអាយុប៉ុណ្ណាទេណាតែបើសិនចាស់វិញគឺគូក្បាលនឹងតកៅស៊ីអស់ហើយតែបើសិនជាក្មេងវិញត្រូវណាមានការរៀនសិក្សាបន្ថែមតទៅទៀតណាឬបើថាពួកកណ្ដឹងវិញខ្ញុំអត់និយាយរយពីពួកអីព្រោះពួកកណ្ដឹងវាអត់ប្រយោជន៍ទេអូខេបងកាន់សបាន
យ៉ាប់មកបងឯងនេះខ្ញុំអត់យកកូនខ្ញុំទៅផ្ញើបងឯងទេខ្លាចបងឯងចាប់មលោបកូនខ្ញុំខ្លាចបងឯងឆ្លាតឆ្លងតាមហ៊ុនសែនចាប់ក្មេងៗមលោបដូចតាមហ៊ុនសែនហ្នឹងរត់តែក្មេងៗហ៊ុនសែនហ្នឹងចឹងឯងអត់ហ៊ានផ្ញើកូនទេទុកកូននៅនេះហើយហ្នឹងហើយខ្លាចមានអាសូនចឹងអរគុណច្រើនបងប្អូនខ្ញុំមានការទៅក្រៅបន្តិចងើបតែឯងទៅងើបតែឯងទៅវីរៈខ្ញុំជឿថាវីរៈឯងត្រូវសិក្សាបន្តទៅទៀតសិក្សាសិក្សានឹងពលរដ្ឋខ្មែរបន្តទៅទៀតណាកុំមើលទូរទស្សន៍7មករាច្រើនពេកខ្មែរយើង 80% តែគេឃើញទាំងវើរដ្ឋាភិបាលនេះតើគេមានតើគេមានកំណត់យ៉ាងណាទោះជាគេនៅក្នុងពួក CPP ក៏ដោយជាពិសេសប៉លីសទាហាននេះគេជិត40ឆ្នាំនេះប៉លីសទាហាននេះដែលត្រូវធ្វើការធម្មតាបើសិនជាមានពុករលួយក្បត់ជាតិអីសោះបែបយ៉ាងគឺគេក្រណាស់ប្រាក់ខែចាយមិនក្រទេមន្ត្រីរាជការសោះបែបយ៉ាងអញ្ចឹងគេត្រូវមានការផ្លាស់ប្ដូរហើយត្រូវក្នុងមានការផ្លាស់ប្ដូរគេត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចគេយើងមិនបើដើរបាយខ្ញៃគ្នាណាមិនដើរតាមពួកអត្រឹមត្រូវណាមិនដើរតាមចេមស្វាមិនដើរតាមហ៊ុនសែននេះគឺគេដើរតាមគណបក្សសង្គ្រោះជាតិដើម្បីមានការផ្លាស់ប្ដូរព្រោះគណបក្សសង្គ្រោះជាតិជាគណបក្សប្រជាមួយដ៏ធំតែអាចយកឈ្នះពួកហ៊ុនសែនបានអញ្ចឹងហើយបានគេរំលាយហ្នឹងណាអញ្ចឹងហើយបានពួកសង្អឺតបានពួក CP មន្ត្រីរាជការប្រទេសទាហានទាំងអស់នេះគេចង់មានការផ្លាស់ប្ដូរទី1គេបានប្រកាសខៃច្រើនទី2គេការពារប្រទេសជាតិគេទី3គេការពារសុខភាពគេទី4កូនចៅគេណាគេមានអនាគតល្អណាកុំល្ងងពេកណាសំបីតែពួក CP មានលុយមានកាក់មែនមានផ្ទះវិឡានៅក្ដៅចការការរស់នៅរបស់គេគេអត់ស្រួលទេណាពីព្រោះគេត្រូវចំណាយមានរឿងអ្វីក្ដៅគេត្រូវចំណាយរកមេធាវីរកប៉ារកពួកស្ក្លែងណាស៊ីសណុកសោកប៉ាន់ណាធ្វើម៉េចដើម្បីឈ្នះក្ដីអីសោះបែបយ៉ាងទាំងហ្នឹងអញ្ចឹងទេគេត្រូវមានគេចង់មានការប្រាប់ប្រោឲ្យប្រទេសជាតិទាំងមានលទ្ធិប្រជាធិបតេយ្យពិតកត់គេយកច្បាប់មកប្រើប្រទេសដែលគេយកច្បាប់មកប្រើគឺប្រទេសហ្នឹងគឺវិជឿនលឿនណាអ្នកឯងធ្វើខុសអ្នកឯងទទួលខុសប៉ុន្តែស្រុកខ្មែរនេះគេអត់ដែរយកច្បាប់ប្រើទេគេយកតែអំណាចគេយកប្រាក់ពួកយកលុយមកប្រើអញ្ចឹងទេហ្នឹងណាបានប្រទេសយើងវាអត់ទៅមុខរួចទេប្រទេសណាដែលមិនមកយកច្បាប់មកប្រើគឺប្រទេសហ្នឹងហើយគឺវាក្រណាស់គឺពលរដ្ឋវាក្រអញ្ចឹងហើយមន្ត្រីរាជការប៉លិសទាហានទាំងអស់ណាគាត់គឺជាមនុស្សគាត់ចង់ស៊ីស្រួលគាត់ចង់រស់ស្រួលគាត់ចង់ចេញក្រៅប្រទេសគាត់ចង់មានកូនគាត់មានរៀនកឹកមានការងារធ្វើល្អគាត់ចង់ឲ្យកូនគាត់មានការងារធ្វើមានមុខរបរល្អត្រឹមត្រូវធ្វើចេះគាត់ចង់មានការផ្លាស់ប្ដូរពីព្រោះជិត40ឆ្នាំហើយវាអត់មានលឺអីប៉ុណ្ណឹងមានមែនស្រីញីក្រាអូខេអូនបងវាមានហើយអាការសบายប៉ុន្តែអាជីវិតហ្នឹងវាអត់មានវាអត់ថ្លៃធ្នូនៅប្រទេសណាក៏មានដែរអាស្រីញីអូនបងក្រាអូខេណាអាការសบายវាមានហើយប៉ុន្តែជីវិតវាអត់មានលំនឹងវាអត់ថ្លៃជីវិតវាអត់ថ្លៃពេលឈឺគ្មានអាណាមើលពេលស្កាត់អត់មានអាណាពេលស្លាប់គ្មានអាណាយកចិត្តទុកដាក់មន្ត្រីរាជការប៉ូលីសទាហានពេលអាត្រៃពេលទៅគ្មានអាណាយកចិត្តទុកដាក់ណាអាកន្លែងហ្នឹងបានគេចង់មានការផ្លាស់ប្ដូរហ្នឹងហើយវារយៈបុតឯងត្រូវរៀនសិក្សាបន្តទៅទៀតណាណាថាតើពលរដ្ឋខ្មែរមកចំហៀងមេទៅប្រទេសខ្មែរហ្នឹងតើគេមានកំណត់យ៉ាងម៉េចទោះគេធ្វើការនៅក្នុងពួក CP ក៏ដោយអ្នកមានបុណ្យមានស័ក្តិមានផ្កាយតែគេផ្សាក់ពីស័ក្តិ3ឲ្យផ្កាយ2ផ្កាយ3នេះគេមានឡានដល់ជីគេមានវិឡានៅផងនឹងគេមានចង់ការមានការផ្លាស់ប្ដូរពីព្រោះអីអាសម្ពាធទៅវាថ្លន់ធ្ងរពេកអាសម្ពាធសម្ពាធរបស់ហ៊ុនសែនណាដែលគៀបគេទៅឲ្យគ្រប់តរប៉ឲ្យគៀបគេទៅឲ្យគ្រប់ទៅការពារកៅអីរបស់ខ្លួនហ្នឹងវាធ្ងន់ធ្ងរពេកណាត្រូវគិតទៅកន្លែងហ្នឹងណាកុំភ្លើពេកណាចា Good morning Good morning ចា Peter Good morning ចាវារៈបត់កូរ៉ាននិយាយថារលាយមកខ្ញុំជឿថាជប់និយាយហ្នឹង
អត់ចូលចិត្តនិយាយមួយមនុស្សល្ងងឯងព្រោះមួយថ្ងៃអត់ឆ្លាតសោះនិយាយប្រាប់មួយថ្ងៃអត់ឆ្លាតសោះអត់ឆ្លាតទេបន្តិចអ៊ីយ៉ាប់មែនហ្មងគណៈបកសង្គ្រោះចិត្តអត់រលីទេសំបីតែកដាស្នាមនៅគណៈបកនៅ CPP ក៏អត់រលីដែរមិនឃើញបរទេសគេគៀបសង្កត់រាល់ថ្ងៃហ៊ុនសែននឹងរលីហ្នឹងឯងអញ្ចឹងទេខ្ញុំជប់និយាយរោវិរៈទាំងងងខ្ញុំអត់ចូលចិត្តនិយាយជាមួយមនុស្សល្ងងឯងមនុស្សបើគេឆ្លាតខ្ញុំនិយាយប៉ុណ្ណឹងឯងគេយល់បាត់ហើយតែវិរៈឯងនឹងល្ងងអស់កម្លាំងខ្ញុំមិនមែនជាមនុស្សខើគេមានភាពអត់ធ្មត់ទេអត់ធ្មត់ទេអត់ធ្មត់អត់មានការអត់ធ្មត់ទេណាខ្ញុំប្រាប់ម្ដងពីរដងតែអត់ជួលទេខ្ញុំអត់មានការអត់ធ្មត់ទេអញ្ចឹងអត់ចង់និយាយរយហេណៃសិក្សាបន្តទៀតទៅតើរលីឬមិនរលីអូខេខ្ញុំជឿថារលីហ្នឹងគឺនៅក្នុងតែបបោមាត់មនុស្សល្ងងដោយវរៈឯងអញ្ចឹងអូខេយ៉ាវិរៈជួលឲ្យគណៈបកសង្គ្រោះជាតិទៅបោកវិរៈឯងណាជួលឲ្យទៅទៀតក៏អត់ជួលដែរមិនបាច់ចាំថើបោកលេងបានទេអូខេសួរពលរដ្ឋសួរពលរដ្ឋដតៃទៀតមើលសួរគាត់លះបង់អ្វីខ្លះដើម្បីគណៈបកសង្គ្រោះជាតិដើម្បីលោកប្រធានសមស៊ីហ្នឹងសួរមើលតើគាត់អស់អីខ្លះហើយសួរគាត់ដែរស្រ័យថាលោកប្រធានសមស៊ីបោកអត់ហ្នឹងបោកតាអ្នកនិយាយតាអ្នកតែគេមិនដែលបោកហ្នឹងហ៎អញ្ចឹងទេវាអត់តម្លៃទេសំបីតែវារៀកឯងចូលមិនខាតចូលក៏មិនខាតដែរពោះតែវារៀកឯងម្នាក់ឯងហ្នឹងឬក៏ប៉ះពួកអាត្រឹមទៅមន្តបោស្វាហ្នឹងគេមិនខ្វល់ទេមិនអត់ពួកអាមន្តបោស្វាហ្នឹងណាគណៈបកសង្គមជាតិវារលាយទេសំបីតែហ៊ុនសែនមានលុយមានកាក់មានអំណាចជួលអាពួកអាសត្រឹមត្រូវហងជួលអាចេបស្វាហងមកវាយបហាមកធ្វើរំលាយបែកបាក់គ្នាអត់បែកផងហ្នឹងបែកតាពួកអាមន្តបោស្វារីក្បត់ហ្នឹងឃើញទេអីអត់ចេះមែនពួកណាបើសិនជាហ៊ុនសែនបើសិនជាគណៈបសុងស្រួលជារលាយហ៊ុនសែនងាប់ហើយជីសេះលេងដៃហ៊ុនសែនដៃហួយតែរងថ្ងៃហ៊ុនសែនភ័យចង់ងាប់ហើយគឺញីហ៊ុនសែនស្រីចែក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 ឲ្យប្រពលរកខ្មៅឲ្យខំខំអីខំស្មៅណាខំស្មៅតស៊ូសិតស្វាញ់ជាមួយគ្នាដោយសារគណៈបសុងស្រួលជាតិអត់រលាយនឹងហើយដោយសារអត់រលាយនឹងហើយបានបរទេសគេគៀបហ៊ុនសែននឹងហ៎គេគៀបហ៊ុនសែននឹងឲ្យគណៈបសុងគឺជាតិចូលទៅវិញដោយសារតែកម្មមិនរលីនឹងហើយបើស្នាក់អានឹងកន្លែងនឹងយល់អត់អត់យល់មែនអត់អត់យល់អត់យល់មែនឡើងហើយអូខេអងមានចេះចាអើចូលបងប្អូនខ្ញុំអត់ចូលចិត្តនិយាយជាមួយវារិះឯងព្រោះអីមនុស្សឯងនិយាយដូចចាក់ទឹកលើក្បាលទីអញ្ចឹងព្រោះអីបើណាអាចជាពួកកណ្ដឹងពួកកណ្ដឹងពួក CVP អញ្ចឹងទេគេលៀងខួរក្បាលឲ្យអញ្ចឹងទេបើចាំប្រឹងបញ្យលឲ្យប្រចាំថាងបោកគេលែងបានគេមិនដែលបោកអ្នកឯងទេណាពួកកណ្ដឹងក៏ទៅតាមកណ្ដឹងទៅពួក CVP ក៏ទៅតាមពួក CVP ទៅណាអ្វីដែលគេនិយាយគឺគេនិយាយអ្នកដែរណាណាដែលខំលះបង់តស៊ូទាំងអស់គ្នាមួយគណៈបក្សសង្គ្រោះជាតិហ្នឹងឯងអូខេសុខានផតមនុស្សជាងចិត្តមិនដូចគ្នាទេអ្នកខ្លះស្រឡាញ់ជាតិពិតគិតដល់ប្រទេសជាតិដែលសត្រូវប្រវត្តិសាស្ត្ររំកិលព្រំដែនឆ្លៀនពៀនមិនឈប់ឈរមើលឃើញរះរងទុក្ខវេទនាតែមានជនខ្លះធ្វើនយោបាយគិតប្រយោជន៍ផ្ទាល់ខ្លួនអាចទៅខ្លួនចង់បានមុខមាត់ល្បីយកគណៈបកធ្វើមុខរបរគិតកេងប្រវាញ់គ្មានការខ្មាស់អៀនជនរបៀបនេះជាឆ្លឹងសង្គមប្រវត្តិប្រព្រឹត្តទុច្ចរិតគ្មានចេះក្រែងត្រឹមត្រូវយ៉ាអ្នកខ្លះគឺអញ្ចឹងអ្នកខ្លះធ្វើនយោបាយយកនយោបាយធ្វើជាអាជីពដើរបោកពលរដ្ឋខ្មែរណាតាំងខ្លួនជាអ្នកស្នេហាជាតិ
តាមពិតយកជាតិមកស្នេហាសោះដូចជាពួកអត្រឹមត្រូវជាដើមដែលបោកពលរដ្ឋខ្មែរចាសូមឈប់និយាយរឿង Fanny Hosila ទៅសែនមិនចង់ស្ដាប់ទេពេលលឺម្ដងចង់គាំងបេះដូងត្រឹមត្រូវនឹងឲ្យត្រឹមត្រូវឬមិនដែរបានលូសេអាហ្នឹងបបាក់ប្រទេសហ្នឹងបាក់អានមែនតើគឺហ៊ុនសែនខ្លាចតែមែនតើឥឡូវថ្មីថ្មីនេះថ្មីថ្មីហ្នឹងមេដឹកនាំដឹកមាសម៉ាន8តោនដឹកដឹងដឹកគ្រប់បញ្ជូនយោទៅណានេះច្រើនណាស់8តោនគេបញ្ជូនសាច់ញាតិសន្តានគេចេញក្រៅប្រទេសហើយព្រោះគេដឹងហើយតែគេដឹងតែពលរដ្ឋងើបឡើងមកហើយមិនយូរមិនឆាប់គេគង់តែគេចាប់បានចាប់ដាក់គុកឯណាឥឡូវរកកន្លែងរត់ហើយយ៉ារកកន្លែងរត់ណាបងប្អូនអញ្ចឹងឯងចង់ឲ្យបងប្អូនខ្មែរយើងធ្វើដូចគេអញ្ចឹងធ្វើអ្វីក៏ឲ្យតែមានការតស៊ូរួមរស់គ្នាគឺគង់តែឈ្នះទេគឺយើងតែឈ្នះសាមគ្គីគឺជាចំបងគឺជាចាំបាច់ទីបំផុតគឺឲ្យតែយើងសាមគ្គីគ្នារួមរស់គ្នាខ្មែរតែមួយគឺយើងឈ្នះគេហើយតែបើសិនជាខ្មែរមកតបស្វាវាលក់ក្បាលឲ្យគេខ្មែរមកតបស្វាណាវាល្ងងខ្លៅតាមណាវាដឹកនាំអាមេដឹកនាំវាតែក្បត់ដែលធ្វើជាអាយ៉ងណាវាបោកបងប្អូនណាហ្នឹងឲ្យគេទៅចោះប៉ុន្តែសំខាន់បងប្អូនណាគឺត្រឹមតែខ្មែររួមគ្នាខ្មែរតែមួយទៀតយើងឈ្នះគេសាមគ្គីជាចំបងបើសិនជាពួកកណ្ដឹងណាมันចង់ឲ្យខ្មែរផ្លាស់ប្ដូរมันចង់ឲ្យដូររបបពួកកណ្ដឹងគឺថា100ឆ្នាំទៅមុខទៀតខ្មែរយើងរលាយដោយសារពួកកណ្ដឹងហ្នឹងហើយគណៈបកដតេដតេទៀតដែរឃើញរបៀបសពថ្ងៃនេះมันចង់មានការផ្លាស់ប្ដូរបើมันរួមរងគ្នាទេ100ឆ្នាំទីក៏អត់ទៅណាដែរនៅអញ្ចឹងអញ្ចឹងទេមានតែគណៈបកសង្គ្រោះជាតិយើងតែមួយគត់ណាដែលបងប្អូនពលរដ្ឋខ្មែរយើងជាច្រើនគ្រប់គ្រងដោយសារគេចង់មានការផ្លាស់ប្ដូរចំណែកលោកបុលលោកសំឡងស៊ីលោកគឹមសខាពកគេយើងចង់ដូរស្មានាក៏បានដែរសំខាន់យើងរួចចេញពីកណាប់ដៃយួនពីចិនសិនសំខាន់គឺយើងដូរមេដឹកនាំអាយ៉ងឲ្យបានរួចសិនអញ្ចឹងទេបុគ្គលលោកសំឡងស៊ីលោកគឹមសខាណាມັນជាបញ្ហាទេគាត់ទាំងនោះព្រោះគាត់លទ្ធិប្រជាធិបតេយ្យបើគឺគាត់ធ្វើល្អយើងបោះឆ្នោតបន្តទៅទៀតបើគាត់ធ្វើមិនល្អយើងអាចជ្រើសរើសអ្នកក្រោយក្រោយអ្នកក្រោមក្រោមណាដែលអាចយើងមើលឃើញថាគាត់ជាអ្នកស្នេហាស្នងតកូលស្នើខ្នងស្អីយើងអាចជ្រើសរើសមេដឹកនាំផ្សេងទៀតបានទាំងអស់សំខាន់យើងដូរគាត់សិនលោកសំរងស៊ីលោកគឹមសខាគឺគាត់ចាស់ហើយគាត់អត់អាចទៅកាន់អំណាច40ឆ្នាំដូចហ៊ុនសែនបានទេណាឲ្យគាត់ឈ្នះបានមួយអាណត្តិបានពីរអាណត្តិរៀបចំប្រទេសមកហើយនឹងរឿងធ្វើអ្នកក្រោយក្រោយណារកអ្នកក្រោយក្រោយអ្នកណាមួយដែលគាត់មានកម្រិតស្នេហាជាតិចង់អភិវឌ្ឍប្រទេសគាត់បង្កើតបាក់ផ្សេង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 ទៀតយើងអាចគ្រប់គ្រងអ្នកណាអ្នកណាយើងមើលឃើញថាគោលការណ៍គាត់ល្អយើងរើសអ្នកផ្សេងមកទៀតមកមានបញ្ហាអីពីប្រទេសយើងមិនទាន់មិនមែនស្លាប់ទៅតាមហ៊ុនសែនណាហើយក៏មិនមែនតាមស្លាប់ទៅតាមពួក CP ទាំងអស់ណាណាឲ្យតែយើងខ្មែរយើងចេះរួមរងគ្នាឲ្យតែនៅគ្មានខ្មែរនៅក្នុងប្រទេសគឺប្រទេសយើងអត់មានរលីទៅណាទេអញ្ចឹងហើយមានតែសំខាន់គឺយើងងើបមកទាំងអស់គ្នាចាងើបមកទាំងអស់គ្នាខ្មែរតែមួយថ្ងៃក្រោយឡើងឧទាហរណ៍ពួកកដឹងណាដែលចង់ឲ្យមេដឹកនាំគេខ្លាយជានាយករដ្ឋមន្ត្រីឥឡូវចាប់ពីពេលនេះទៅណារៀនឲ្យមានចំណេះដឹងឲ្យត្រឹមត្រូវសិនទៅមិនឥឡូវរាល់ថ្ងៃនឹងវល់បើបង្កើតប៉ះអត់ចង់ធ្វើនាយករដ្ឋមន្ត្រីបង្កើតប៉ះប៉ិនអត់ចង់ធ្វើនាយករដ្ឋមន្ត្រីអញ្ចឹងបង្កើតប៉ះធ្វើអីបានឲ្យយើងបង្កើតប៉ះមកធ្វើបំបីបាក់សម្លេងខ្មែរហ្នឹងហើយបើចង់ឲ្យខ្មែរឈ្នះកុំបំបីសម្លេងខ្មែររួមរងគ្នាទៅហើយថ្ងៃក្រោយចាប់ផ្ដើមណារៀនយកចំណេះដឹងទៅធ្វើជាមេដឹកនាំគេទៅចង់បង្កើតប៉ះថ្ងៃក្រោយឡើងហើយសុយមេគណៈប៉ះកណ្ដឹងហ្នឹងមេគណៈប៉ះអញ្ចឹងមានចំណេះដឹងល្អត្រឹមត្រូវណាជួងកាលយើងឃើញកាលគាត់ធ្វើការល្អយើងលើគាត់ខ្លាចជាគណៈប្រឆាំងហោះក៏មិនដឹងឬណាមួយធ្វើជាគណៈប្រឆាំងមួយដល់ធំយកឈ្នះចាញ់មួយលោកសំរងស៊ីលោកគឹមសកាយើងដឹងហើយណាអនាគតមានណាមើលឃើញអញ្ចឹងទេតើយើងនាំគ្នាប្រឹងទាំងអស់គ្នាទៅធ្វើល្អទាំងអស់គ្នាទៅដើម្បីការផ្លាស់ប្ដូរយ៉ាអាហ្នឹងគឺអញ្ចឹងយ៉ា
ចឹងទេណាតណៃវារណាបាត់ហើយអីយ៉ាប់មែនហ្នឹងអើសូមបងប្អូនអរគុណច្រើនបងប្អូនណាថ្ងៃមិញចូលនិយាយប្រវត្តិចេមស្វាបន្តិចឥឡូវដល់វេណាលេងឡាយដល់ណាដល់ណីថ្ងៃក្នុងពេលនេះគឺខ្ញុំអត់និយាយលេងទេគឺនិយាយមែនគឺសូមឲ្យបងប្អូនទាំងអស់គ្នារួមរួមគ្នាសាមគ្គីគ្នាគឺយើងរងចាំពេលវេលាមួយដែលលោកប្រធានសំស៊ីធ្វើមេត្តាភូមិនិវត្តហើយសំខាន់បំផុតគឺយើងសូមឲ្យបងប្អូនលះបង់ទាំងអស់គ្នាគឺពួកយើងនៅក្រៅប្រទេសនឹងក្នុងប្រទេសក៏ដោយអ្នកណាក៏ដោយអាចមានសមត្ថភាពគឺយើងនាំគ្នាប្រមូលមូលនិធិដើម្បីទ្រទ្រង់ពេលលោកប្រធានសំស៊ីគាត់ចុះចូលស្រុកទៅស្រុកខ្មែរតែមិនមែនយកជួយលោកប្រធានសំស៊ីទេគឺយកទៅជួយបងប្អូនខ្មែរយើងនៅស្រុកខ្មែរគឺត្រូវការថវិកាចំណាយទៅលើម្ហូបអាហារទឹកឬថ្លៃដំណើរឬក៏ថ្លៃគាត់ដែលគាត់ចូលមកជួយនៅស្រុកខ្មែរដែលខ្លះអត់មានសមត្ថភាពធ្វើដំណើរមកចូលភ្នំពេញមកទទួលលោកសំរងស៊ីឬក៏មកកាសពីលោកសំរងស៊ីឬក៏មកស្អីសពបាយាគឺយើងត្រូវការថវិកាទាំងអស់គេជួយគាត់យ៉ាងទេមានតែយើងទាំងអស់គ្នាអ្នកដែលមានលទ្ធភាពគឺសូមជួយទាំងអស់គ្នាគឺជួយខ្មែរយើងទេអត់មានជួយជនជាតិដទៃទេគឺជួយខ្មែរយើងទាំងអស់គ្នាអញ្ចឹងទេសូមឲ្យមានការលះបង់ដើម្បីប្រទេសជាតិយើងទាំងអស់គ្នាគឺសូមអង្វរបងប្អូនមែនតាបងប្អូនចូលទៅខាងណាក៏បានអ្នកណាទៅចូលខាងណាក៏បានដែរណាណាអ្នកនៅតាមខេត្តតាមប្រទេសនីមួយៗគឺមានសាខារបស់គេនីមួយៗយើងអាចចូលតាមសាខាទៅហ្នឹងហើយយើងលះបង់បន្តិចទាំងអស់គ្នាអូខេបងប្អូនហ្នឹងហើយអញ្ចឹងអរគុណច្រើនសំខាន់គឺសូមឲ្យបងប្អូនរង្វល់ទៀតគឺយើងលះបង់ទាំងអស់គ្នាខ្ញុំមិនម៉ាយមើលកូនម្នាក់ឯងអត់ធ្វើការផងខ្ញុំនៅតែរកខ្ចល់ខ្ញុំអាចជួយបានតិចតួចមែនប៉ុន្តែជាខ្ញុំមានការលះបង់អញ្ចឹងទេយើងនៅក្រៅប្រទេសយើងអត់មានអត់ឃ្លានទេយើងអាចមានយ៉ាំគ្រប់គ្រាន់សំខាន់ណាបងប្អូនខ្មែរយើងស្រុកខ្មែរសំបីតការហូបចុកក៏គាត់អត់មានដែរអត់គ្រប់គ្រាន់ទេគាត់ឈឺអត់មានលុយកាក់គាត់ធ្វើអ្វីក៏អត់មានអ្វីទាំងអស់គ្មានណាគេជួយគាត់ទេតែយើងនៅក្រៅប្រទេសយ៉ាហើយយើងនៅក្រៅប្រទេសហ្នឹងគឺយើងនៅក្រៅប្រទេសហ្នឹងណាគឺពេលឈឺក៏យើងគេមើលឲ្យយើងពេលខ្វះខាតអីក៏យើងគឺជួយគឺយើងអត់មានខ្វះខាតទេគឺយើងអត់មានអត់ឃ្លានគេយើងនៅមានញ៉ាំគេមើលថែទាំយើងសពបែបយ៉ាងទាំងអស់អញ្ចឹងទេគ្រាន់តែលះបង់ថវិកាដើម្បីជួយបងប្អូនក្នុងស្រុកខ្មែរគឺអត់ណាគឺអត់មានខាតអីបណ្ណាទេណាជួយទាំងអស់គ្នាទៅបងប្អូនអូខេបងប្អូនក្នុងស្រុកខ្មែរគឺគាត់អត់មានអ្វីទាំងអស់គឺគាត់ស្នេហាជាតិទៅយើងអញ្ចឹងគាត់អត់មានលទ្ធភាពអញ្ចឹងមានតែយើងមានលទ្ធភាពជួយគាត់ទៅក្នុងស្រុកខ្មែរហ្នឹងអូខេបងប្អូនខ្មែរសាមគ្គីគ្នាខ្មែរចេះជួយគ្នាដើម្បីខ្មែរទាំងអស់គ្នាណាយើងក្នុងយើងជាជាខ្មែរគឺយើងមានកាតព្វកិច្ចការពារប្រទេសយើងយើងមានកាតព្វកិច្ចការពារពលរដ្ឋយើងទាំងអស់គ្នាយើងជួយគ្នាទៅវិញទៅមកដោយប្រទេសគេដទៃគេស្រឡាញ់ពលរដ្ឋគេស្រឡាញ់ប្រទេសជាតិគេរួមគ្នាសាមគ្គីណាអញ្ចឹងទេយើងក៏ជាពលរដ្ឋណាក៏ជាពលរដ្ឋរស់នៅក្នុងពិភពលោកដូចគេដែរអញ្ចឹងទេក៏យើងត្រូវចេះសាមគ្គីគ្នាយើងចេះរួមរួមគ្នាយើងត្រូវចេះការពារណានរណាមួយមេដឹកនាំណាមួយដែលយើងមើលឃើញថាគាត់គឺជាមានផលប្រយោជន៍ច្រើនសម្រាប់ជាតិយើងគាត់មានផលចម្រើនដល់ជនជាតិប្រទេសយើងអញ្ចឹងយើងត្រូវចេះការពារគាត់អញ្ចឹងទេបងប្អូនស្រុកខ្មែរត្រូវតែងើបមកទាំងអស់គ្នាការពារគ្នាទៅវិញទៅមកការពារមេដឹកនាំរបស់យើងដើម្បីរកការផ្លាស់ប្ដូរព្រោះយួរណាវាប្រើគ្រប់បាច់ទាំងអស់វាមិនខ្វល់ទេតែណាក៏ដោយឲ្យតែខ្មែរស្នេហាជាតិគឺវាសម្រាប់ចូលទាំងអស់ទៀតខ្វល់ទេពីព្រោះវាមានកំណត់ឈ្លានពានទឹកដីយើងអញ្ចឹងទេយើងត្រូវតែរួមគ្នាសាមគ្គីគ្នាការពារគ្នាទៅវិញទៅមកការពារមេដឹកនាំយើងណាដើម្បីឲ្យបានមានការផ្លាស់ប្ដូរដើម្បីការពារប្រទេសជាតិយើងឲ្យបានគង់វង្សអូខេបងប្អូនចឹងអរគុណច្រើនបងប្អូនអរគុណច្រើនជូនពរបងប្អូនសុខភាពល្អសុខសប្បាយទាំងអស់គ្នាហើយសំខាន់បំផុតគឺយើងរួមសាមគ្គីគ្នាបងប្អូនគឺកត្តាចម្បងបំផុតគឺយើងរួមសាមគ្គីគ្នាគឺខ្មែរតែមួយអូខេ
អរគុណច្រើនជម្រាបលាអរគុណច្រើនអរគុណច្រើនបាយបាយ